ហើយមើលចុះហេតុអីបានជាពួកគេខ្លាចជាបែបនេះទៅវិញគួរឲ្យអាណិតណាស់ណាមេឃពិតជាអយុធធម៌មែនត្រកូលស៊ូមានកូនប្រសាអត់បានការបែបនេះទ្រព្យសម្បត្តិក៏អស់ប្រពន្ធក៏ស្លាប់សូម្បីតែឪពុកម្ដាយក្មេកក៏ស្លាប់ដោយសារតែដែរពិតជាបាបកម្មមែនតាមពិតគួរតែរូបគេទេដែលស្លាប់នោះឈប់ភ្លាមគុំនិយាយទៀតនៅឆ្នាំនេះអ្នកណាក៏រស់នៅលំបាកដែរនេះក្មួយត្រូវមើលថែខ្លួនឯងឲ្យបានល្អណាស់គ្មានបានការអីទេឲ្យឆ្កែស៊ីទៅវិញទៅខ្ញុំបានប្អូនថ្លៃស្រី5នាក់ភ្លាមតែម្ដងម្នាក់សុទ្ធតែស្រស់ស្អាតប៉ុន្តែហេតុអីបានជាខ្ញុំមកធ្លាក់ឆ្នាំដែលអភ័ព្វបែបនេះទៅវិញខ្លាយជាកូនប្រសាដែលល្បែងហើយត្រូវគេចាត់ទុកថាជាមនុស្សអត់បានការទៀតអត់ព្រះឲ្យខ្ញុំទើបតែអាយុ18ឆ្នាំទេណាតើជោគវាសនារបស់ខ្ញុំមិនអាចល្អជាងនេះបានទេណែកូនប្រសាអាស្រ័យផ្ទះគេណែនៅតែលុតជង្គង់ទៀតឬបំណុល80ដំឡឹងរបស់ឯងសង់មកភ្លាមបងថ្លៃក្នុងផ្ទះគ្មានអីទៀតទេសូមមេត្តាឲ្យពេលពួកយើងបន្តិចទៅណាអូយជីឡាគេថាមនុស្សស្រីពេលពិបាកចិត្តគឺស្អាតជាងគេមិននឹកស្មានថាជាការពិតសោះអេចេះចុះបើអូនព្រមគេងជាមួយបងបំណុលរបស់អូនអាចពន្យាពេលបានបើអូនព្រមបម្រើបងនឹងបានអង្គមួយបាល់ទៀតផងអូនគ្មានខាត់បងអីទេអត់ចេះខ្មាស់គេទៅឲ្យឆាប់ឯងថាអីមិញយើងប្រាប់ថាទៅឲ្យឆាប់ហ៊ានតែប៉ះពាល់ពួកគេយើងនឹងសងសឹកឯងធ្វើរកខ្លាំងពូកែណាស់ឥឡូវនេះហាអាសម្រាមមិនចេះប្រមាណខ្លួនចាំងអ៊ីចាំងអ៊ីចាំមើលចុះថ្ងៃនេះនៅចំពោះមុខឯងនៅចំពោះមុខម៉ារ៉ាប្អូនថ្លៃស្រីទាំង5របស់ឯងយើងនឹងយកមកលេងសាច់ទាំងអស់អាហាមកនេះស៊ីឡាចាប់ផ្ដើមពីនាងឯងមុនគេអាម្នាក់ចោលសៀតហេហ៊ានវាយើងផងហេយើងមិនមែនជាមនុស្សដែលចេះអត់អន់ឲ្យគេទេបងស្រីការពារគ្រួសារមិនបានផងស្លាប់ទៅបាបកម្មធ្ងន់ណាស់អាណិតពួកគេផងម៉ាហ្វីឡាចាប់សញ្ញាកំហឹងរបស់ម្ចាស់បានហើយប្រព័ន្ធការពារកំពុងដំណើរការប្រព័ន្ធចង្រៃឲ្យមិនក៏យូរយ៉ាងនេះលុយរបស់អឺនីវបើហ៊ានប៉ះពាល់ពួកគេយើងនឹងសម្លាប់ឯងអាខ្វិនហ៊ានគំរាមយើងផងទេឈប់ក្រោយពេលកាន់ទុកហើយចាក់ចេញទៅត្រកូលស៊ូទ្រាំនឹងទង្វើរបស់បងលេងបានទៀតហើយបងស្រីជីឡានកុំធ្វើបែបនេះអីគាត់ត្រូវតែសងបំណុលរបស់គាត់ឲ្យអស់សិនបានហើយជីងយានគាត់ជាបងថ្លៃរបស់អូនណាចាំងអ៊ីពួកយើងជាគ្រួសារតែមួយរឿងលុយនោះបងជាអ្នកសងចាប់ពីពេលនេះទៅបងគឺជាមនុស្សចម្លែកទៅចុះបងស្រីជីឡានលុយច្រើនដល់ម្លឹងតើយើងទៅរកឯណាបានចាំងអ៊ីនោះជាមនុស្សសម្រាមពួកគេទាំងអស់គ្នានឹងត្រូវវិនាសនេះជាកំហុសរបស់បងបើបងមិនលេងល្បែងមិនចាយវីទ្រព្យសម្បត្តិទេប៉ាម៉ាក់ក៏មិនស្លាប់ដែរពួកយើងក៏មិនត្រូវគេមើលងាយបែបនេះដែរចប់នៅអ្នកណាទៅមុនអញ្ចឹងនាងឯងទៅមុនចុះហាកុំប៉ះចេញទៅបងស៊ីឡានកុំអីល្អណាស់នេះជាកំហុសរបស់បងខ្ញុំស្អប់បងបងស្រីស៊ីយឺខឹងក៏គ្មានបានការអីដែរបងស៊ីឡានបានឲ្យគេទៅហើយបងស្រីសៀវខ្ញុំខ្លាចណាស់រំខានមែនបានហើយកុំទាត់អីជាងអ៊ីអត់អីទេមកបងប្រុសប្រព័ន្ធបានដំណើរការចប់សពគ្រប់ហើយអ្នកការពារគ្រួសារបានដំណើរការប្រព័ន្ធចុងក្រោយក៏ដំណើរការដែរកញ្ចប់កាដូសម្រាប់អ្នកចាប់ផ្ដើមដំបូងចាប់ផ្ដើមព្យាបាលរបួស មានរឿងអីហ្នឹងសំឡេងអីខ្លាំងម៉េះចាំងអ៊ីវឯងត្រលន់នឹងរស់នៅហើយមែនទេបើហ៊ានប៉ះពាល់ពួកគេឯងត្រូវតែស្លាប់ម្ចាស់ការពារគ្រួសារបូកពិន្ទុ10ជំរើសអាវុធការពារពួកគេអាចបន្ថែមពិន្ទុបានតើចាំងអ៊ីវប្រញាប់រត់ចេញទៅចង់រត់មែនទេកុំសង្ឃឹមអីប្រព័ន្ធខ្ញុំចង់បានកណ្ដាប់ដៃពិន្ទុត្រូវបានបដូរយកកណ្ដាប់ដៃវ៉ាវខ្លាំងដល់ម្លឹងប្រយ័ត្នខ្លួនទៅចាំយើងជាអ្នកវីឯងគេរត់បាត់ហើយចាំងអ៊ីវដៃរបស់ប្អូនហេតុអីបានជាដៃរបស់ប្អូនអត់មានកាត់អីចឹងបងស្រីបងស្ងប់ចិត្តសិនទៅចាប់ពីពេលនេះទៅពួកឯងទាំងអស់គ្នាមានសុវត្ថិភាពហើយបងប្រុសពិតជាអស្ចារ្យមែនអាចយកឈ្នះមនុស្សអាក្រក់បានអាមនុស្សកំសាកនេះការពារពួកយើងតើលោកម្ចាស់ពិន្ទុបានកើនឡើង50បដូរយកសាច់អង្ករនិងទឹកប្រព័ន្ធបដូរយកទាំងអស់មិនក៏ភ្លឹកអញ្ចឹងឆាប់ឡើងមានសាច់ហើយនឹងបាយញ៉ាំទៅបងប្រុសឈ្ងុយណាស់ជាងអ៊ីពេលនេះហើយបាយហើយនឹងសាច់នឹងបានមកពីណាបងស្រីកុំបារម្ភអីទាំងអស់នេះជាការខំប្រឹងរបស់ខ្ញុំពួកបងលែងចាំបាច់ឃ្លានទៀតហើយខ្ញុំមិនព្រមទេបាយនេះច្បាស់ជាដាក់ថ្នាំហើយបងចង់ដាក់ថ្នាំសណ្ដំពួកខ្ញុំហើយយកទៅលក់មែនទេខ្ញុំមើលទៅដូចមនុស្សអាក្រក់ណាស់មែនទេមែនហើយប៉ុន្តែនោះជារឿងពីមុនទេចាប់ពីពេលនេះទៅខ្ញុំនឹងមើលថែការពារពួកបងរហូតគ្រួសារកំពុងមានគ្រោះថ្នាក់ប្រព័ន្ធកំពុងផ្ដោតសញ្ញាអាសន្នខានស្អែកនេះស៊ូជីឡាននឹងត្រូវគេលក់ទៅឲ្យទីផ្សារងឹតហើយបងប្រុសបងប្រុសបន្ទាប់មកស៊ូជីយ៉នត្រូវបងហ៊ូបបបញ្ឆោតហើយបាត់បង់ទាំងអស់លែងខ្ញុំប្អូនស្រីស៊ូជីរ៉ូរៀបការជាមួយមនុស្សភ្លើនៅភូមិស្លាប់យ៉ាងវេទនាប្អូនស្រីស៊ូជីយ៉ាវនិងតៅប៉ាវនឹងក្លាយជាអ្នកអនាថាស្លាប់ដោយសារតែរងាតាមពិតគឺដោយសារតែចាំងអ៊ីទៅពួកគេរងទុក្ខទាំងអស់គ្នា3ថ្ងៃទៀតខ្ញុំត្រូវតែរារាំងរឿងទាំងអស់នេះមិនឲ្យកើតឡើងមិនក៏ស្ងាត់មាត់សូម្បីតែបងឯងក៏សង្ស័យនឹងសម្ដីខ្លួនឯងដែរខ្ញុំឃើញជើងបងឯងជាសេះស្បើយហើយមិនបានពីការសំបីតែបន្តិចច្បាស់ជាបងឯងចង់បោកបងស្រីទៀតហើយបងស្រីញ៉ាំអីសិនទៅចាំខ្ញុំទៅរកលុយរកលុយស្អីគេច្បាស់ជាមានគំនិតអាក្រក់ហើយញ៉ាំអីទៅហើយលក់ពួកយើងយកទៅលេងល្បែងខ្ញុំដឹងល្បិចថោកទាបរបស់បងឯងអស់ហើយអាហាអាហាពួកឯងមិនខ្លាចថាមានដាក់ថ្នាំពុលទេអីបងជីវ៉ាបើត្រូវស្លាប់មែនខ្ញុំត្រូវតែស្លាប់ទាំងឆ្អែតហឹមសាច់នេះឆ្ងាញ់មែនបងប្រុសយូតើពិតមែនទេថាបងនឹងលក់ពួកយើងដូចដែលបងស្រីជឺយ៉នបាននិយាយអញ្ចឹងបងយូមិនលក់ពួកប្អូនទេហើយក៏ចង់ឲ្យពួកប្អូនរស់នៅស្រួលដែរនេះពិតជាអាហារដែលឆ្ងាញ់បំផុតហើយបងប្រុសយូសាច់គោនេះពិតជាឆ្ងាញ់មែនហើយណាសុំទោសបងស្រីជឺយ៉នពួកយើងញ៉ាំអស់គ្មានសល់ទេបងស្រីមិនចង់ញ៉ាំទេអីពួកឯងបងស្រីជឺយ៉នមិនឃ្លានទេធ្វើម៉េចនឹងអាចបដិសេធអាហារឆ្ងាញ់បានទៅញ៉ាំទៅបងទុកតោះញ៉ាំបាយតោះញ៉ាំបាយបងបញ្ហាស្បៀងអាហារត្រូវបានដោះស្រាយពិន្ទុគ្រួសារត្រូវបានបន្ថែមផ្សារទំនើបត្រូវបានបើកអាហារក្បាច់គុណរហូតដល់រណាក៏មានដែរបើបន្តបែបនេះទៀតជីវិតខ្ញុំនឹងសុខស្រួលហើយជាងយោកូនប្រសាសម្រាមចេញមកភ្លាម បងធំអាជាងយោនោះស្រាប់តែផ្លាស់ប្ដូរពីមុនវាមិនហ៊ានតែនឹងខ្ញុំទេឥឡូវនេះវាហ៊ានវាបកវិញហេះបាទអញចង់ឃើញដែរថាវាខ្លាំងប៉ុណ្ណាទៅជាងយោចេញមកភ្លាមហេះអាមួយនឹងអញយកវាឈប់វ៉ាវជាងយោអញផ្លាស់ប្ដូរហើយមែនទេឥឡូវឬមួយអញភ្លេចហើយលិខិតដែលនាងចុះហត្ថលេខានឹងយកវាចេញមកនេះជាអក្សររបស់នាងផ្ទាល់ហើយក៏ច្បាស់ណាស់ដែរបើក្នុងមួយខែសងមិនបានទេការទូទាត់គឺនាងម្នាក់នេះហើយចុងអ៊ីលអាមនុស្សប្រុសថោកទាប ចាំងអ៊ីវប្រាប់មកលឿនតែរឿងនេះពិតមែនអត់បងស្រីរឿងនឹងពិតមែនហើយតែបងស្រីកុំបារម្ភអីខ្ញុំសន្យាពួកគេនឹងមិននាំបងស្រីទៅទេលោកគ្រូសុំពេលពីថ្ងៃសិនបានទេលើนั้นពួកខ្ញុំនឹងសំគ្រប់ចំនួនខ្ញុំសូមអង្វរលោកហើយតើបានទេជាយ៉ាងបងហ៊ូនេះមិនមែនជាមនុស្សកាចសាហាវអីទេប៉ុន្តែចាំងអ៊ីវមិនបានຕົកមុខឲ្យយើងសោះជំពាក់លុយមិនសងហើយថែមទាំងវីកូនចៅយើងទៀតមើលចោះវីឡើងទំពេក្បាលអស់ហើយវាអត់បានគោរពយើងសំបីតែបន្តិចលោកគ្រូមិនក៏សំណើរបស់ខ្ញុំលោកមិនព្រមធ្វើតាមអីចឹងបានបានបើហ៊ានប៉ានេះម្ដងទៀតយើងនឹងកាត់ដៃអញចោលអាចឈួនវាពិតជាប្រហានមែនសងបំណុលមកលឿនឡើងវីវីទៅដឹកផ្ទះវាចោលទៅហើយចាប់ពួកវាទាំងអស់គ្នាទៅយកទៅបំរើភ្ញៀវនៅលបែងអាម្នាក់នេះរោគស្លាប់មែនទេ System សុំរណាយ៉ាងមួយទទួលបញ្ជាកំពុងផ្លាស់ប្ដូរភ្លាមចូលមកបិទមាត់ឯងទៅអាចធ្វើសុខខ្លាំងនោះនោះជាស្អីហ្នឹងគួរឲ្យខ្លាចខ្លាំងណាស់ឯងយ៉ាងវាជាមួយវាចង់វាយ៉ាងម៉េចឯងទៅមុនទៅជាងយកឯងចាំមើលទៅជីវិតឯងនឹងមិនបានសុខទេដកហើយយើងទៅឲ្យលឿនឲ្យវើយអោះចាំសិនបស្រីមិនអីទេណាចាំងអ៊ីវនោះជាអ្វីទៅបងស្រីចិត្តត្រជាក់សិនទៅខ្ញុំនឹងសុំបំណុលគេស្អែកខ្ញុំនឹងឡើងភ្នំប្រហែលជាអាចមានរបស់យកទៅលក់បានបងអ៊ីវខ្ញុំសុំទៅជាមួយផងនៅទីនោះមានផ្សិតច្រើនណាស់អាហាំបើអីចឹងស្អែកជួយបងផងណាចាស់ចាំងអ៊ីវពិតជាផ្លាស់ប្ដូរមែនហើយនៅលើភ្នំដាច់ស្រយាលបែបនេះគ្មានរបស់ល្អអីទេអាហាពីមុនខ្ញុំនឹងបងសៀបធ្លាប់រកផ្សិតបាននៅទីនេះតាមមិនក៏ថ្ងៃនេះគ្មានអញ្ចឹងបានហើយតោះតែរកទៀតទៅតើលោកម្ចាស់ចង់បើកមុខងារវិភាគឬទេខ្ញុំអាចវិភាគបានដែរហ៎ចង់ការវិភាគបានជោគជ័យបានរកឃើញផ្សិតក្បាលស្វាយដែលមានគុណភាពខ្ពស់ផ្សិតក្បាលស្វាយនោះជាផ្សិតដែលមានតម្លៃខ្លាំងណាស់តើប៉ាល់តោះយើងទេឥឡូវនេះបងស្រីបងយូនឹងតើប៉ាមិនទាន់ត្រឡប់មកវិញទេតើមានរឿងអីកើតឡើងឬក្នុងខាងក្រោយស្នាក់ជ្រុងណាស់តែងតែមានសពសាហាវនៅទីនោះបងយូនឹងតើប៉ាមិនមែនត្រូវចောက်ស៊ីហើយទេដឹងភ្នំអីគេតើពួកឯងគិតថាពួកគេទៅទីនោះហើយបើមិនមែនទៅលើភ្នំទេតើទៅណាទៅនៅសួរទៀតគេចង់ទៅរកលុយនឹងណាបើប្រាជ័យទៅប៉ៅដែលនៅជាមួយគេនឹងត្រូវគេលក់ចោលថាម៉េចថ្ងៃជិបលេខហើយពួកគេមិនទាន់ត្រឡប់មកវិញផងច្បាស់ជាទៅផ្សារហើយបងស្រីបងស្រីស៊ីឡានតើបងយកពិតជាលក់ទៅប៉ៅមែននោះគេមិនអាក្រក់ដល់ថ្នាក់នឹងទេបងស្រីជាអ្នកដែលដឹងពីចរិតរបស់គេច្បាស់ជាងគេគេជាអ្នកញៀនល្បែងហើយឈួតនឹងលុយទៅប៉ៅក្មួយនៅទីនេះហីបងយកកំពុងបេតសិតណែណា បងយើងទៅប៉ាទៅប៉ាបងយូយូបងស៊ីឡនបងស៊ីឡនទូបោខ្ញុំនៅទីនេះទូបោនោះនៅទីនេះខ្ញុំនៅទីនេះទូបោមកទីនេះខ្ញុំនៅទីនេះទូបោទូបោទូបោមកទីនេះខ្ញុំនៅទីនេះ ដូបាមកនេះមកនេះដូបាឆាប់ចេញឲ្យឆ្នៃទៅដូបាមកនេះដូបាទៅកន្លែងផ្សេងទៅទៅទៅឲ្យឆ្នៃទៅជួយផងជួយផងជួយពួកយានផងម៉ែពួកគេទៅបាត់ហើយតែបងប្រុសរត់ទៅហើយដូបាទៅឲ្យឆ្នៃទៅបងជេងយកគាត់មកដល់ហើយកូនទៅ ជាងយ៉ាហេតុអ្វីចូលស្ងៀមបែបនេះជួយពួកយើងសិនទៅជាងយ៉ាឆាប់រត់ទៅវីគ្រោះថ្នាក់ណាស់អ្នកនឹងហើយដែលនាំដូបាមកទីនេះឆាប់ប្រយុទ្ធជាមួយវាទៅអ្នកនិយាយត្រូវហើយអ្នកពិតជាអត់មែនឆាប់រត់ទៅហាជីយូអានប្រព័ន្ធឲ្យតាមានអាវុធសម្រាប់រឿងនេះទេកម្មបិទដំបងញួរអាវុធប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេមានកម្មភ្លើងទេធ្នូក៏បានដែរ เป็นទូលោកមិនគ្រប់ទេលោកមិនអាចដូរយកអាវុធផ្សេងបានឡើយនេះវាជារឿងជីវិតណាជួយយកយកខ្លះទៅខំប្រមូលពិន្ទុគ្រួសារទៅទើបអាចដូរយកអាវុធដែលខ្លាំងជាងនេះបានអាម៉ាប់ឲ្យយល់ហើយទៅឲ្យឆ្នៃទៅទៅបាវទៅបាវកុំលោកពោក្មួយមានរបួសអត់បងប្រុសយូខ្ញុំមិនអីទេគិតមិនដល់ថាអាចចម្រៃនេះមកដល់ហើយចាន់យូដីរបស់បងល្អណាស់នៅមានគ្រប់គ្រាន់បងប្រុសយូបងប្រុសយូចាន់យូប្រយ័ត្នកុំប៉ះពាល់គ្រួសាររបស់អញកណ្ដាប់ដៃនេះពេលដែលវាពោះហេតុអីក៏គ្មានកម្លាំងសោះបងប្រុសយូបងប្រុសយូស៊ីយានអូនមានរបួសអត់អត់ទេបងបងបងហូរឈាមហើយលោកម្ចាស់បានការពីសមាជិកគ្រួសារបានសម្រេចមួយពិន្ទុបន្ថែម40អាវុធខ្លាំងក្លាមានសម្រាប់ជ្រើសរើសមកក្របបែកធ្នូកំភ្លើងកំភ្លើងធំឲ្យក្របបែកមកខ្ញុំចាំយើងឲ្យអញភ្លក់រសជាតិឆ្ងាញ់ម្ដងបាទបងប្រុសពិតជាអស្ចារ្យមែនបងយូពូកែខ្លាំងណាស់ចាន់យូបងយូចាន់យូចាន់យូមិនអីទេណានោះគឺបងជួយលេងខ្ញុំផងចាន់យូខាងក្រោមបងមានឈាមច្រើនណាស់ស្នប់ចិត្តទៅរៀងតែខ្ញុំរឹងមាំណាស់គ្រាន់តែរបួសបន្តិចបន្តួចទេខ្ញុំចង់យកប្រម៉ត់វាលក់ទៅច្បាស់ជាបានថ្លៃហើយបងស្រីជីយានបងកាត់អីហ្នឹងខ្ញុំភ្លេចជឿនហើយមានអ្នករបួសហីជឿនរបស់ជីយាននាំនាងទៅទីរួមស្រុកទៅមិនទៅទេអូយបងជីយានមិនក៏ចាំបាច់ខ្មាស់គេដែរមេជិបនៅថៃខ្ញុំហើយនឹងបងស្រីជីឡានគ្មានកម្លាំងទេណាបងបានហើយតោះទៅបងជូនទៅព្យាបាល ចេញមកភ្លាមសងបំណុលមកយ៉ាងមិនហើយអាយ៉ាងយូរវាដឹងរត់បាត់ហើយមែនទេបើអីចឹងមែនល្អហើយពួកឯងទាំងអស់គ្នាចាប់ពួកវានាំទៅបនលបែងបងយូនឹងត្រឡប់មកវិញកុំចូលមកបើមិនអីចឹងទេពួកឯងដឹងខ្លួនហើយកាលនោះយើងចាញ់វាគឺដោយសារតែយើងមានគ្នាតិចពេកទេបើវាហ៊ានបង្ហាញខ្លួនយើងនឹងយកវាទៅឲ្យឆ្កាសុយបងយូតើគាត់ទៅណាបាត់ហើយគាត់មិនមែនរត់ចោលពួកយើងពិតមែនទេហោះមិនអាចទៅរួចទេគាត់យកការជាយានទៅព្យាបាលហើយបើគាត់មិនត្រឡប់មកវិញទេចាប់ហើយពួកយើងទាំងអស់គ្នានាំទៅសៀងអ៊ីចាប់ត្រឡប់មកវិញមកបងស្រីពួកឯងចង់ធ្វើអីសៀងអ៊ីបងអ៊ីពួកឯងចង់ធ្វើអីនៅយានត្រឡប់មកវិញទៀតអស់ស្ដាប់ឲ្យច្បាស់ពួកវាទាំងអស់ពួកយើងនឹងយកទៅបងខ្ញុំទៅទេវាហើយអាមនុស្សអប្រៃអូយឯងមិនចង់រស់ហើយមែនទេហ៊ានវាកាហូបផងអ្នកណាហ៊ានប៉ះពាល់ពួកគេយើងនឹងសម្លាប់ចោលនៅស្ងៀមធ្វើអីវីវីទៅយ៉ាងយកមិនសូវមិញរត់រួចពួកឯងពិតជាសំណាងមែនហ៊ានត្រឡប់មកវិញទៀតមើលទៅពួកឯងពិតជាមិនចង់រស់នៅទៀតទេមើលទៅលោកស្លាប់ហើយឯងគ្រាន់តែជាកូនប្រសារនៅផ្ទះគេប៉ុណ្ណោះចាញ់លបែងយកប្អូនថ្លៃស្រីទៅសង្កេនៅមានអំណួតទៀតទោះបីថ្ងៃនេះរាងកាយអញស្វុតយ៉ាងណាក៏ដោយយើងនៅតែចិញ្ច្រាំឯងឲ្យមកតដែរស្ដាប់ឲ្យច្បាស់ណាស់អ្នកណាដែលសម្លាប់វាបានយើងនឹងឲ្យរង្វាន់យ៉ាងធំពួកគេមានគ្នាច្រើនណាស់ពិបាកទៅមែង System តើមានអាវុធសម្រាប់ប្រឆាំងនឹងពួកគេទេ System មានផ្ដល់ជូនគ្រាប់បែកដៃឧស្ម័នបង្ហូរទៅភ្នែកនិងបច្ចេកទេសហ្វាច្រាបើប្រើពីដំបងពួកវាទាំងអស់អាចនឹងរងរបួសប្រព័ន្ធបច្ចេកទេសហ្វាច្រាបច្ចេកទេសហ្វាច្រាបានដំណើរការមិនជាអាវុធរាងកាយនឹងមមប៉ុន្តែមានផលប៉ះពាល់តើលោកម្ចាស់ចង់ប្រើវាដែរឬទេវាប្រហាសម្រាប់វាទៅអ្នកដែលសម្លាប់បាននឹងទទួលបានសត្វចិញ្ចឹមកាយូកាយូតាយូតាយូទទួលក្បាច់ពេកអីទៅនរណានេះវាអីហ្នឹងនរណាគេទៀតហើយចូលមកចាំងអីឆាប់សងបំណុលមកបើមិនអីចឹងទេយើងនឹងប្រឹងមួយភូមិឲ្យពួកឯងស្លាប់ទាំងអស់គ្នានេះជាពុស្តាអញអាចធ្វើអីបានយើងបានប្រាប់ហើយថាយើងនឹងសងហេតុអីបានជាឯងនៅតែគំរាមគ្រួសារយ៉ាងទៀតចាំងអីឆាប់លេងគេទៅកុំធ្វើបែបនេះអីពួកឯងចង់បានលុយមែនទេនេះ100ដុល្លារចំណែកដែលនៅសល់ចាប់ទុកថាជាថ្លៃព្យាបាលទៅចុះយករបស់នេះទៅឲ្យទៅឲ្យបាត់ទៅទាំងអស់គ្នាតោះឆាប់ដកថយបងយូបងយូពិតជាអស្ចារ្យមែនអាចបណ្ដេញជនអាក្រក់បានអំបញ្ញមិញនេះខ្ញុំស្មានតែបងយូត្រូវគេកាប់ជាបំណែកបាត់ទៅហើយមិនអាចទៅរួចទេសំបីតែពួកក៏គេអាចតាំងបានដែរចុះទម្រាំតែពួកហ្នឹងយ៉ាងយូបងយូក្តៅណាស់ក្តៅណាស់ជាងអ៊ីតាអ្នកកាត់អីហ្នឹងអាយ៉ូបងស្រីខ្លួនខ្ញុំក្តៅណាស់នៅទីនេះមិនក្តៅផងឬមួយក៏អ្នកក្រុមក្តៅហើយដូចជាក្តៅបន្តិចមែនហើយកាយ៉ូអ្នកក្រុមក្តៅពិតមែនហើយជាងអ៊ីកាយ៉ូរឿងមួយនេះជាផលប៉ះពាល់ពីក្បាច់យុទ្ធអរុណរេមានអារម្មណ៍ថាធម្មពលស្នូរបស់ខ្ញុំចាំទូចេញមកក្រៅហើយខ្ញុំទ្រាំលេងបានហើយកាយ៉ូអ្នកកាត់អីហ្នឹងត្រូវការហៅពេទ្យទេចាស់ដើម្បីខ្ញុំទៅហៅគ្រូពេទ្យហូខ្ញុំទៅជាមួយកាជីរដាយ៉ាយ៉ាទៅជាមួយពួកគេទៅប្រញាប់ត្រឡប់មកវិញណាចាស់ទៅជាយានមើលទៅអ៊ីក្រុមក្តៅហើយទៅធ្វើសុបគ្នាមកចាស់ជីមអ៊ីឆ្នំណែលោកគ្រូពេទ្យធូលោកប្រញាប់មកមើលបន្តិចមកបងសៃយូគាត់មើលទៅដូចជាចិត្តស្លាប់ហើយអូយរត់អំបញ្ញមិញនេះធ្វើឲ្យខ្ញុំជប់រយជើងអស់ហើយឲ្យលោកគ្រូពេទ្យធូលឿនបន្តិចមកបងស្រីលោកគ្រូពេទ្យធំដល់ហើយ សូមអភ័យទោសលោកគ្រូពេទ្យពួកខ្ញុំរំខានលោកគ្រូហើយបើមិនមែនដោយសារតែក្មេងស្រីទាំង3នាក់នេះរអ៊ូតំចង់ឲ្យខ្ញុំមកទេខ្ញុំប្រកាសជាមិនមកដាច់ខាតអាយុអំបញ្ញមិញនៅមិនសុខសោះឥឡូវទៅតែស្នប់ទៅវិញពួកខ្ញុំមិនដឹងថាគាត់ជាអីទេទើបសូមឲ្យលោកក្រុមជួយមើលបានហើយទុកឲ្យខ្ញុំពិនិត្យមើលសិនអញ្ជើញលោកគ្រូលោកគ្រូពេទ្យយ៉ាងម៉េចទៅហើយស្ថានភាពរបស់គាត់តាមដែលខ្ញុំមើលទៅគឺគ្មានបញ្ហាអីទេឲ្យគាត់សម្រាកទៅមើលទៅគាត់គ្រាន់តែហត់នឿយប៉ុណ្ណោះគាត់ហត់នឿយឬមនុស្សក្មេងពិតជាមានកម្លាំងខ្លាំងក្លាណាស់ពោរពេញដោយធម៌ពលប៉ុន្តែមិនអាចបង្ខំខ្លួនឯងពេកបានទេគឺថាថ្ងៃនេះបងស្រីយូគាត់បានឡើងភ្នំសម្រាប់ពស់ហើយយកប្រមាត់ពស់ទៅលក់ទៀតផងហើយថែមទាំងបានដេញមនុស្សអាក្រក់ទៀតផងបានហើយបាននាងហត់នឿយបែបនេះយើងចេញវិចបញ្ជាឲ្យស្អែកអ្នកនាងអាចទៅទិញថ្នាំបានហើយអរគុណណាស់អរគុណលោកគ្រូពេទ្យអំបញ្ញមិញនេះពួកអ្នកនិយាយថានាងលក់ប្រមាត់ពស់ឬតើនៅមានព្រមសំផ្សេងទៀតទេអរុនសួស្តីបងប្រុសបងភ្ញាក់ហើយមែនទេអរុនសួស្តីបងប្រុសអាហាជាងទីភ្ញាក់ហើយហីសុខភាពបងយ៉ាងម៉េចហើយបងសុខសប្បាយទេជាសិស្សស្មៃហើយបងអ៊ីនេះឆ្នាំរបស់បងនេះជាឆ្នាំពីគ្រូពេទ្យគាត់ថាធ្វើឲ្យរាងកាយមានកម្លាំងបងមិនត្រូវការទេជាអ៊ុញក្លិនវាអត់ឆ្ងាញ់សោះប៉ុន្តែគ្រូពេទ្យធ្វើមកទាំងយប់នៅអាត្រូវតែពិសាហើយបងមិនត្រូវការទេរាងកាយបងមកមុនហើយជាអ៊ុញនំបាញ់វិញគាត់ថាសុខភាពគាត់ល្អហើយពួកឯងទៅរៀបចំផ្ទះទៅគឺហ្វីយៀននេះគឺហ្វីយៀនចាន់អ៊ីលោកគ្រូពេទ្យហ៊ូត្រូវការថ្នាំបុរាណផ្សេងទៀតណាបើពួកយើងលក់ឲ្យគាត់នឹងបានលុយច្រើនណាទឹកមែនទេបងចាំខ្ញុំទៅរកឲ្យអេវ៉យប្រយ័ត្នប្រយែងផងណាយករបស់នេះទៅជាមួយបាត់មកស្រីលោកម្ចាស់ការពីគ្រួសារបានសម្រេចបូក50ពិន្ទុរង្វាន់សម្រាប់លោកម្ចាស់គឺជំនាញប្រមាញ់រង្វាន់នេះត្រូវមកតែម្ដងជាពេលបបាញ់សឹកខ្លះទៅដើម្បីឲ្យពួកគេបានញ៉ាំអីឆ្ងាញ់បងស្រីខ្ញុំទៅហើយណាឈិនម៉ៃនេះនៅផ្ទះហាត់ចាស់លោកមកហើយចូលមកក្នុងមកខ្ញុំតែយកទឹកជូនអោមិនបាច់ទេឈិនម៉ៃមិនបាច់ទេតែអញ្ចឹងមិនក៏មកទីនេះគុំប្រាប់ណាថាលោកដឹងរឿងហើយនោះអឺតាមមានន័យថាម៉េចមនុស្សឌឺមិនក៏ខ្មាស់ហ៊ានអញ្ចឹងចូលមកក្នុងមកមិនមែនទេមួយផ្លេតសិនឈិនម៉ៃខ្ញុំដឹងថាកាលពីមុនខ្ញុំញៀនលបែងហើយនាងក៏បានជួយខ្ញុំច្រើនណាស់ប៉ុន្តែទ្រព្យសម្បត្តិខ្ញុំអស់រលីងហើយហើយខ្ញុំក៏មិនទាន់បានសង្គននាងដែរសង្គនពេលនេះក៏មិនទាន់ហូបពេលដែរណែចូលមកក្នុងមកឆាប់ឡើងមិនមែនអីចឹងទេខ្ញុំចង់ខ្ចីធ្នូរបស់នាងធ្នូលោកចង់ទៅបបាញ់ឬមិនហើយប៉ុន្តែនៅលើភ្នំមានគ្រោះថ្នាក់ណាស់មានសត្វសាហាវច្រើនណាស់ប្រយ័ត្នលោកសពណាចិនមីខ្ញុំដឹងហើយធ្នូរបស់នាងគឺជាស្នាដៃរបស់លោកតាឆេនដែលខ្លាំងមែនទែនស្នារបស់អូននេះល្អបំផុតហើយបើមានសត្វសាហាវបងហ៊ានប្រឈមមុខហើយចាស់បានខ្ញុំទៅយកឲ្យណាចាំខ្ញុំមួយផ្លេតស្នានេះខ្សែរបស់វាខ្លាំងណាស់បងប្រហែលជាពិបាកហើយគ្មានប្រយោជន៍អីទេបើពិន្ទុរបស់បងគ្រប់គ្រាន់សម្រាប់ទិញកាំភ្លើងហើយបងក៏មិនត្រូវការរបស់នេះដែរឈិនមីបើបាញ់បានសាច់របស់វាសម្រាប់អូនណាហាមនុស្សពេលនារីសុំគេទៅរកថ្នាំលើភ្នំតែបែរជាមកនៅផ្ទះស្រីមេម៉ាយលេងលេងភ្នែកទៅវិញមិនអីទេបើអីចឹងខ្ញុំចាំសប្ព្រៃរបស់បងហើយអ៊ំចិនមីខ្ញុំលាសិនហើយ ជៀនអ៊ីវឈប់សិនជីវ៉ាន់មិនក៏អូនមកទីនេះមនុស្សពេលនារីមកធ្វើអីនៅមុខផ្ទះស្រីមេម៉ាយម្នាក់នេះខ្ចីធ្នូគ្រាន់តែខ្ចីធ្នូហេតុអីក៏យូរម្លេះយូរអីតែមួយផ្លែតទេតាជៀនអ៊ីវចង់ទៅបរបានសัตว์ខ្ញុំក៏ចង់ទៅបេះបន្លែដែរពួកយើងទៅជាមួយគ្នាទើបមានសុវត្ថិភាពជាងឈិនមេកុំបែបនេះអីមិនក៏ខ្មាស់ទេតោះខ្ញុំជូនទៅតោះមិនមែនទេបានខ្ញុំចង់ដឹងណាស់ថាពួកអ្នកទាំងពីរចង់ធ្វើអី ជួយ៉ាទូផៅបាយឆ្អិនហើយទៅហើយទៅហើយមានសាច់ទៀតវ៉ាល់បាយទីឡានមានអ្នកណាមកអត់អ្នកមានសូមអញ្ជើញចូលមកមេភូមិប្រាប់ថាពួកឯងកំពុងលំបាកគាត់ឲ្យមីងមកមើលថែពួកឯងអំបាញ់មិញមីងមកពីស្រែបានដល់បន្លែព្រៃខ្លះក៏ចែកឯងបន្តិចទៅអរគុណអ្នកមីងតាំងពីប្តីរបស់ឯងត្រូវបណ្ដាសាអីហាមកទៅតាំងពីគាត់ស្លាប់ដោយសារអត់ឃ្លានមកឯងច្បាស់ជាមិនដែលរស់នៅស្រួលទេមែនទេហើយទៀតត្រូវទទួលចិញ្ចឹមប្អូនថ្លៃដែលលបែងទៀតឃើញឯងបែបនេះមានពិបាកចិត្តណាស់ថ្ងៃក្រោយបើមានរឿងអីពិបាកប្រាប់មីងមកណាមីងច្បាស់ជាជួយឯងអរគុណអ្នកមីងក្នុងពេលលំបាកបែបនេះបរិសុទ្ធក្នុងផ្ទះនេះគ្មានបានការអីសោះពួកឯងច្បាស់ជាឃ្លានរហូតហើយថ្ងៃខាងមុខច្បាស់ជាលំបាកខ្លាំងណាស់ហើយអីឡោះអីឡោះនេះសាច់កហីពួកឯងថែមទាំងបានស៊ីបាយទៀតហីជីឡានពួកឯងបានរបស់នេះមកពីណារបស់ទាំងអស់នេះគឺជាវាយកមកឲ្យពួកយើងល្អណាស់ជីឡានយើងមានចិត្តល្អឲ្យបន្លែព្រៃទៅពួកឯងតែពួកឯងបែរជាលួចលាក់ស៊ីរបស់ឆ្ងាញ់ទៅវិញពួកឯងនេះពិតជាគ្មានមុនសកាមែនអ្នកមីងសូមកុំយកច្រឡំអីយើងយកច្រឡំមានទាំងបាយទាំងសាច់នៅនឹងមុខយ៉ាងច្បាស់ក្រឡែកនេះគិតថាយើងខ្វាក់យ៉ាងម៉េចសាច់និងបាយនេះគឺជាអីរកបានមកទាំងលំបាកពួកយើងមិនហ៊ានហូបវាទេទើបហូបតែបន្តិចបន្តួចប៉ុណ្ណោះអ្នកមីងកុំធ្វើបែបនេះអីកុំមកខត់យើងកាលមុនពួកឯងតែងតែស៊ីបន្លែរបស់ពួកយើងបាយនិងសាច់នេះចាត់ទុកថាជាការសងជំនួសរបស់ទាំងនោះទៅចុះពេលនេះចៅនៅផ្ទះយើងបានស៊ីសាច់ហើយហេបងស្រីខ្ញុំនៅឃ្លានណាស់ហេតុអីបានអញហ៊ានយករបស់នេះយើងជួយពួកឯងរហូតមកប៉ុណ្ណឹងវានៅតិចពេកទេទុកឲ្យកូនយើងយករបស់ដែលនៅសល់ទៅអ្នកមីងអាហាររបស់ពួកយើងនៅសល់តែប៉ុណ្្នឹងទេបើអ្នកយកទៅទៀតពួកយើងបានអីហូបទៅមិនមែនយ៉ាងយើងជាមនុស្សពូកែទេហេឲ្យនាងទៅរកទៀតទៅប្រកាសជាបានហើយមែនអត់ពិតជាមិនចេះដឹងគុណមែនចាំមើលកម្មពៀទៅហេសបងស្រីអាយុធរពេកហើយតាមពិតបងខាយុគាត់បាននិយាយថានឹងចែកបាយនឹងសាច់ឲ្យយើងធ្វើដូចជាគាត់មិនសមនឹងទទួលបានអីចឹងបន្លែព្រៃដែលគេឲ្យមកមានតែបន្លែដែលគេសល់នឹងញ៉ាំមិនកាត់ទេឥឡូវមកដណ្ដើមហូបយើងទៀតគេដឹងថាយើងគ្មានអ្នកការពារក៏ចេះតែធ្វើបាបយើងទៅពួកឯងពិបាកក៏ដោយសារតែបងចាំបងខាយុត្រឡប់មកវិញគាត់ច្បាស់ជាជួយការពារយើងមិនខានចាំងជាប្រពន្ធថៃស្លាប់បាត់ហើយអត់ចង់រៀបការម្ដងទៀតទេអីគ្រួសារខ្ញុំត្រូវតែមានខ្ញុំចង់បានតែប៉ុណ្្នឹងទេប្អូនថ្លៃរបស់ឯងមើលទៅសុខភាពល្អគ្រប់គ្នាខុសពីឪពុកម្ដាយរបស់ឯងបើថាសង្គមគឺគ្រប់គ្រាន់ហើយនេះចាំងអ៊ីបស្ដាប់ណាឯងនៅក្មេងទេខ្ញុំព្រមរៀបការជាមួយយ៉ាងម៉េចដែរចិនមីសុំគុំនិយាយលេងអីនិយាយលេងស្អីខ្ញុំនិយាយមែនទែនប្រពន្ធឯងក៏គ្មានបងនៅទីនោះទៀតហីគុំប្រាប់ណាថាបងលួចស្រឡាញ់ប្អូនថ្លៃម្នាក់ណាហើយនោះគុំនិយាយផ្ដេសផ្ដាសអាអាអាអូឈឹមហើយអាហ៎យកមាត់នាងចេញទៅយកមាត់នាងចេញភ្លាមទៅនេះវាយ៉ាងម៉េចនឹងពួកឯងមកបបាញ់យកក៏មកសាសសង្គ្នាល្អបំផុតពួកឯងត្រឡប់ទៅផ្ទះវិញទៅកុំមកនៅកន្លែងសាធារណៈធ្វើឲ្យខ្មាស់គេខ្មាស់រឿងអីទៅពួកយើងនៅលីបរៀងខ្លួនតើជាមួយក៏មិនបានអីគេឈិនមេកុំនិយាយលេងអីពួកយើងគ្រាន់តែជាមិត្តភក្តិធម្មតាតើឥឡូវជាមិត្តភក្តិថ្ងៃក្រោយអាចនឹងផ្លាស់ប្ដូរតើស្ដាប់ណាស៊ូស៊ីឆានធៀមត្រៀមខ្លួនរួចហើយដើម្បីធ្វើជាប្រពន្ធរបស់គាត់នាងស្រីថោកទាបកុំមកធ្វើកំញែកញ៉ប់ចុះបើខ្ញុំចូលចិត្តវិធីជប់ភ្លាមស្រីថោកទាបជប់សិនចាំយាបងខិនណាហ៎បងការពារនាងមិនការពារអូនទេហ៎ បានអូនទៅហើយអូនស្អាប់បងអេស៊ីវ៉ាន់គ្រោះថ្នាក់ណាស់គុំទៅអីជាងអ៊ីជើមខ្ញុំក្រិចហើយជឿណាស់ជាងអ៊ីខ្ញុំដើរមិនរួចទេគុំទុកខ្ញុំចោលម្នាក់ឯងនៅលើភ្នំអីណាស៊ីវ៉ាន់ត្រឡប់មកវិញអាជាងអ៊ីចម្រៃហើយនឹងស្រីមេម៉ាយនោះថោកទាបជាងសត្វត្រឆានទៅទៀតអុយបើពួកគេរៀបការនឹងគ្នាពិតមែនពួកយើងនឹងក្លាយជាអ្នកដទៃហើយមិនក៏គេមកខ្លោពីពួកយើងធ្វើអីមិនបានទេពួកគេត្រូវតែបែកគ្នា ខ្លាជួយផងនៃកូនបើឃើញមានអីស៊ីយកមកណាពួកវីជំពាក់គុណយើងតើបាត់ខ្ញុំដឹងហើយម៉ែពួកឯងចង់ធ្វើអីចង់ធ្វើអីគឺមកយកអីវ៉ាន់នឹងណាម៉េចហេតុអីបានមកយកអីវ៉ាន់របស់ពួកយើងរបស់នេះជារបស់ពួកយើងតើកាលពីមុនម៉ែខ្ញុំតែងតែឲ្យអីស៊ីដល់ពួកឯងឲ្យលើដល់ពេលសងគុណហើយស៊ីឆ្នៃម្នាក់ឯងពួកយើងក៏ត្រូវតែបានចំណែកដែរ មានលៀបយើងចាំតែបងយីទៅបានហើយគុំឈួប្រកែកគ្នាអីចឹងអីយើងជាអ្នកចិត្តខាងគ្នាណាថោកទៀតមែនស្មានមិនដល់សោះនាងមានម៉ៃចង្រៃចិត្តឯងពិតជាអាក្រក់មែនណាខំតែបួលឯងទៅរកបែបបន្លាយព្រៃរហូតតាមពិតទៅឯងជាមនុស្សអាត្មានិយមដល់ថ្នាក់នេះសោះមានលៀបមានយកច្រឡំហើយអូយអ្នកទាំងអស់គ្នាមកមើលនេះ រាន់ស្ងួតយូរហើយអ្នកណាក៏រកអីហូបមិនបានសូម្បីតែក្របធានជាតិក៏គ្មានដែរតែគ្រួសារពួកគេបែរជាមានបាយស៊ីទៅវិញហើយថែមទាំងប្រហែលជាពួកអ្នកឯងមិនជឿទេពួកគេថែមទាំងមានសាច់ស៊ីទៀតផងណាពិតមានអីស៊ីបាយហើយមានសាច់ទៀតគ្រាន់តែក្លិនក៏ឈ្ងុយបាត់ទៅហើយសំដីព្រាបផ្ដាស់បានអង្គនឹងសាច់នឹងមកពីណាគេថាគឺបានមកពីជាងអ៊ីចឹងអីគុំប្រសាទដែលនៅស៊ីផ្ទៃគេនោះហីហាមិនអាចទៅរួចទេ គឺពិតជាបានមកពីបងអ៊ីមែនពួកអ្នកកុំមកកពួកខ្ញុំអីចាំមើលបងអ៊ីនឹងសំសឹកពួកអ្នកមិនខានហេក្មេងមិនដឹងខុសត្រូវទោះវាខ្លាំងប៉ុណ្ណាក៏ហ៊ានមកតាមជាមួយពួកយើងដែរហេតោះចូលទៅបើមិនយកពិតជាគួរឲ្យស្ដាយណាស់យកទៅលឿនឡើងតោះខ្ញុំចង់បានដែរពួកឯងឯងលេងមានជ្រូកព្រៃនៅលើភ្នំមើលទៅដូចជាងប់បាត់ហើយតោះមកជួយលើកទៅអីគេជ្រូកព្រៃហោះព្រះឲ្យតោះយើងទៅមើល លូនឡានលូនឡាងមិនបាត់ទេជួបព្រៃវានៅទីនេះហើយវ៉ាវធំមែនទែនពួកយើងបានជួបលៀងហើយព្រះអាយនេះជាស្ដេចជ្រូកព្រៃទម្ងន់300គីឡូអ្នកណាជាអ្នកសម្លាប់ពីហ្នឹងអាហាហូលោកជាអ្នកសម្លាប់ពីហោះគឺចាន់អ៊ីហេលោកពិតជាខ្លាំងពូកែមែនដែលអាចសម្លាប់ជ្រូកព្រៃនេះបានភូមិនេះពិតជាមានសំណាងមែនបាទពិតមែនហើយហ៊ូគឺជាវីរបុរសរបស់ភូមិយើងសេងវាមកច្បាស់ជាហត់ខ្លាំងណាស់ហើយ អោយស្រួលបួលទេតាជ្រូកព្រៃនេះខ្ញុំស៊ីម្នាក់ឯងមិនអត់ទេយកទៅចែកគ្នាចុះអោយប៉ុន្មានឆ្នាំហើយដែលខ្ញុំមិនបានហូបសាច់គ្រាន់តែធំក្លិនក៏ធ្វើឲ្យខ្ញុំស្រាក់ទឹកមាត់ដែរខ្ញុំសុំផ្លូវមួយខ្ញុំសុំឆ្អិនជំនីខ្ញុំសុំគ្រឿងក្នុងខ្ញុំដែរខ្ញុំក៏ចង់បានដែរខ្ញុំសុំដែរអាហាហូដូចឪពុកលោកបេបិតពូកែអស្ចារ្យមែនពិតមានហើយហ៊ូគឺជាវីរបុរសដ៏អស្ចារ្យនៅភូមិទឹកខ្លារបស់យើងចំណែកឯចាងអ៊ីវិញលាក់សាច់ទុកហូបតែម្នាក់ឯង មានហើយទៅហើយពួកយើងទាំងអស់គ្នាសុទ្ធតែជាអ្នកចិត្តខាងរស់នៅក្នុងភូមិជាមួយគ្នាតើពេញហើយមែនហើយគឺបែបនេះផ្ទះមួយខ្នងទទួលបានមួយចំណែកល្អណាស់ហេតុអីបានចេះហេតុអីបានជីចែកគ្នាជ្រូកព្រៃនេះជាសត្វដែលចាំងអ៊ីបបាញ់បានទេតើគេមិនទាន់បាននិយាយអីមួយម៉ាត់ផងពួកឯងនាំគ្នាចែកវាយកទៅបាត់ទៅហើយហាចាំងអ៊ីជាអ្នកបបាញ់បានហីអូយគួរឲ្យអស់សំណើចមែនទែន អ្នកភូមិទាំងអស់គ្នាដឹងច្បាស់ណាស់ថាប្អូនថ្លៃឯងយ៉ាងម៉េចគ្មានផ្លូវដែលគេសម្លាប់ជ្រូកព្រៃនេះបានទេបើមិនមែនចាំងអ៊ីបោបាញ់បានទេចុះជាអ្នកណាទៅគឺកាហ្វូនឹងហើយនាងប្រហែលជាចំណែនពេលឃើញគេបានរបស់ល្អហើយចាំងអ៊ីយ៉ាងម៉េចកាហ្វូយ៉ាងម៉េចពួកយើងទាំងអស់គ្នាដឹងច្បាស់ណាស់នៅចង់ធ្វើពូកែទៀតហីខ្ញុំស្មានតែឯងជាមនុស្សស្មោះត្រង់តែតាមពិតខ្ញុំយកខុសសោះ ជ្រូកព្រៃនេះជាសត្វដែលចាំងទីបបាញ់បានបែរជាមកទទួលស្គាល់ថាជារបស់ខ្លួនឯងទៅវិញឯងថានាងជាអ្នកបបាញ់បានតើពិតមែនអត់ឯងបានឃើញនៅហេមែនហើយគឺខ្ញុំឃើញនឹងភ្នែកខ្ញុំផ្ទាល់ជីវ៉ាមានសុវត្ថិភាពហើយតាយូមានខ្លាធំនោះមិនមែនខ្លាធំទេជ្រូកព្រៃតាជ្រូកនេះជារបស់ពួកយើងកុំប៉ះពាល់ឲ្យសោះចាំងអ៊ីវអញសាកល្បងប្រដៅប្អូនថ្លៃអញទៅមើលគឺក៏ចាំបាច់ឲ្យយើងជាអ្នកបង្រៀនមេរៀនហើយបើហ៊ានក៏សាកមើលទៅបើអញប្រហានយើងមិនចែកឲ្យទេបងអ៊ីវមនុស្សគ្រប់គ្នាកំពុងតែមើលណាឲ្យតម្លៃខ្ញុំបន្តិចទៅខ្ញុំខំជួយលើកដែរតាហោនឹងក៏ត្រូវម្យ៉ាងដែរប៉ុន្តែរឿងចែកគ្នាយកឲ្យមែនទេខ្ញុំដឹងដឹងច្បាស់ណាស់អឺនីវមកចែកគ្នាទៅឆ្អិនជំនីនិងសាច់សុបសម្រាប់គ្រួសារសូមហេតុអីបានពួកគេបានរបស់ហ្នឹងនេះជាបញ្ជាមេហេតុអីទៅឡោះហេតុអីមិនអាចទៅរួចអឺនីវម្នាក់បីផ្លែនេះគឺសម្រាប់គ្រួសារស៊ូហូតមិនក៏របស់នឹងឲ្យទៅពួកគេទៅវិញគឺយើងជាអ្នកឲ្យនោះមានបញ្ហាអីមែនទេញ៉ាំសាច់ញ៉ាំសាច់បងស្រីបងមានស្នាមជាមែនទេអត់អីទេបងប្រុសយូគាត់ទៅគេវាយថាម៉េចយ៉ាងយូគុំអីណាគ្មានអីទេបងស្រីតាមានយន្តអីកាត់ឡើងយ៉ាងយូបានហើយបើភ្លេចវាចោលទៅណាអ្នកដែលធ្វើគឺមីងលីបនឹងឯងគាត់ឃើញម្ហូបរបស់ពួកយើងហើយក៏ត្រឡប់មកប្លន់យកទៅបាត់អ្នកផ្សេងទៀតឃើញបែបហ្នឹងក៏នាំគ្នាជុំមកប្លន់ដែរធ្វើឲ្យបងស្រីដងរបួសទៀតបងស្រីប្អូនសន្យាថានឹងមិនឲ្យអ្នកណាធ្វើបាបបងបានទៀតទេដោយសារតែពួកវាប្រហានពេកហើយដល់ពេលដែលយើងត្រូវចេញមុខហើយដោយសារតែពួកគេមិនស្គាល់ខុសត្រូវដល់ពេលដែលត្រូវចេញមុខហើយគ្មាននរណាអាចយកបានទេណែអញឈួតហើយមែនទេហេតុអីបានឯងចាក់ម្ហូបចោកខ្ជិះខ្ជាបែបនេះមិនមែនរាល់ថ្ងៃយើងមានសាច់ញ៉ាំឯណាអ្នកស្រីលីវគឺអ្នកឯងនឹងហើយដែលជាមេខ្លោងនាំគេប្លន់ផ្ទះរបស់ខ្ញុំយកអីគេយករបស់ទាំងអស់មកវិញភ្លាមខ្ញុំមិនឲ្យវិញទេរបស់ទាំងអស់នោះជារបស់ខ្ញុំរបស់ទាំងអស់សុទ្ធតែជារបស់ខ្ញុំបើខ្ញុំឲ្យទៅជារបស់អ្នកឯងបានមិនអីចាន់ទេគុំសង្ឃឹមថាពួកឯងអាចបានសំបីតែបន្តិចសោះយ៉ាងលីវអញហ៊ានគំរាមម៉ាក់របស់ខ្ញុំយើងនឹងសម្លាប់ឯងអាហាអូយជួយខ្ញុំផងគេចង់សម្លាប់ខ្ញុំហើយគេគេចង់សម្លាប់ខ្ញុំជាងអ៊ីបានហើយលេងដៃទៅបងប្រុសរបស់អញក៏បាននិយាយថាគ្មានបញ្ហាអីដែរហ៊ានធ្វើបាបកូនប្រុសរបស់ខ្ញុំឬយើងនឹងតាន់ជាមួយឯងជាងអ៊ីពួកយើងគ្រាន់តែយកអាហារបន្តិចបន្តួចប៉ុណ្ណោះគ្រាន់តែយកបន្តិចសោះចាំបាច់ខឹងដល់ថ្នាក់នេះឬត្រូវហើយរយៈពេលនេះពួកយើងសំបីតែរកអីហូបក៏ពិបាកដែរចំណែកឯពួកគេវិញបានហូបសាច់របស់ទាំងអស់នោះជារបស់យើងរបស់របស់ជាងអ៊ីយើងអាចឲ្យបានមិនមែនឲ្យមកប្លន់ទេយើងបានប្រាប់ហើយរបស់ដែលពួកឯងបានយកប្រញាប់យកមកសម្វិញភ្លាមបើមិនអីចឹងទេយើងនឹងកាច់ដៃកាច់ជើងវាចោលពួកអស់ខ្លាំងណាស់មានទុនអីហ្នឹងហេតុអីបានចប់គេលោកម្ចាស់លោកក៏មកដែរសូមលោកជួយរកយុទ្ធធម៌ខ្ញុំផងគេចង់សម្លាប់កូនប្រុសរបស់ខ្ញុំអីគេថ្ងៃត្រង់ចង់សម្លាប់មនុស្សឬលេងលេងគុំខ្ញុំភ្លាមទៅចាំប្រកួតរបស់ខ្ញុំមកវិញសិនទើបខ្ញុំព្រមលេងគេឯងសាំងអីតាំងពីពេលណាដែលឯងធ្វើសូក្លាហានបែបនេះខ្ញុំគំរាមកំហែងអ្នកស្រុកនៅនឹងមុខខ្ញុំទៀតលោកម្ចាស់មិនមែនបែបនេះទេគាត់មិនបានគំរាមកំហែងអ្នកណាទេតាមពិតគឺមីងលីបទេតាដែលបបួលអ្នកស្រុកមកប្លន់ពួកយើងយីមិនសុខចិត្តទើបគាត់ធ្វើបែបនេះទៅប្លន់ថ្ងៃត្រង់ចេះបែបនេះពួកឯងហ៊ានប្លន់ដល់ផ្ទះគេតើគ្មានច្បាប់ទម្លាប់ទៀតទេអីសិនអ៊ីលេងគេទៅបើទុកយូរពេកដៃរបស់គេអាចនឹងបាក់បានណាបើហ៊ានប្លន់ពួកឯងអាចនឹងត្រូវជាប់គុកពួកឯងដឹងរឿងនេះច្បាស់ហើយមែនទេលោកម្ចាស់គ្រួសារស៊ូបានស៊ីសាច់តែពួកខ្ញុំបានត្រឹមតែស៊ីមើមឈើប៉ុណ្ណោះរឿងនេះអាយុថពេកហើយនោះគឺជាកម្លាំងញើសឈាមដែលពួកគេរកបានដោយខ្លួនឯងបើពួកឯងមានសមត្ថភាពក៏ទៅបរបាញ់សត្វនៅលើភ្នំទៅចាំងយូលើថាឯងបានជ្រូកព្រៃមួយមែនទេគិតចង់ចែកគ្នាខ្លះហត់យករបស់ខ្ញុំមកវិញភ្លាមខ្ញុំនឹងចែកសាច់ជ្រូកនេះហើយនេះអូ ខ្ញុំគ្រាន់តែយកអំបោះពីផ្ទះពួកលោកទេតាអំបោះរបស់ខ្ញុំគេខូចបាត់ហើយខ្ញុំគ្រាន់តែយកចុកកាប់ចាស់មួយទេខ្ញុំយកខោអាវអង្គពីកំប៉ុងយកមកវិញនេះសាច់ហើយនឹងអង្គមានតែប៉ុណ្្នឹងទេយកទៅពួកឯងថានេះគ្រាន់តែជាការយកហេនេះគេហៅថាប្លន់តាជាងយ៉ងទូកពូជាអ្នកសម្រុះសម្រួលទៅពួកគេពិតជាខមមិនតែពួកគេបានសងរបស់វិញអស់ហើយចិត្តទូលាយបន្តិចទៅកុំឲ្យរឿងវិញឆ្នៃអីពេលដែលពួកគេប្លន់បងប្រុសរបស់ខ្ញុំរងរបួសសុំទោសភ្លាមសុំទូណាសុំទូណាពួកខ្ញុំខុសហើយពួកខ្ញុំខុសហើយសុំទោសសុំទូណាមិនអីទេជាងយ៉ងក្នុងនាមជាអ្នកភូមិនេះបានរៀបចំសាច់និងបាយសម្រាប់គ្រួសារទាំងអស់គ្នាអ្នកភូមិរបស់គេថែមទាំងព្រមចែករំលែកសប្បុរសដែលខ្លួនលោកបានទៀតផងគេពិតជាវីរបុរសសម្រាប់អ្នកភូមិយ៉ាងមែនទៅថ្លៃមកបើអ្នកហ៊ានមិនគោរពចំពោះចាងអ៊ីបទេនោះយើងនឹងដាក់ទោសតាមច្បាប់ប្រពៃណីភូមិស៊ីសាច់ពួកយើងបានស៊ីសាច់ហើយទៅផ្ទះទៅផ្ទះវិញទៅផ្ទះវិញទៅចាន់យឺក្នុងរដូវកាលលំបាកប្រជារាស្ត្រទ្រូនៅមិនស្ងប់សុខទេពេលឃើញសាច់ភ្លាមក៏បាត់បង់ការគ្រប់គ្រងខ្លួនឯងតែម្ដងវាមិនចម្លែកទេដែលពួកគេហ៊ានធ្វើសកម្មភាពទាំងប្រថុយប្រឋានបែបនេះលោកម្ចាស់ខ្ញុំជាកូនប្រសាមានតែខ្ញុំម្នាក់គត់ដែលជាបុរសនៅក្នុងគ្រួសារស៊ូហើយក៏ជាអ្នករកស៊ីចិញ្ចឹមគ្រួសារដែរបើពួកគេត្រូវគេធ្វើបាបហើយខ្ញុំនៅស្ងៀមមិនអើពើនោះខ្ញុំគឺជាមនុស្សកំសាកឯងនិយាយទៅហើយមិននឹកស្មានថាកូនប្រសាដែលធ្លាប់តែញីលបែងពេលនេះបានក្លាយជាមនុស្សចាស់ទុំជាមុនហើយមិនដឹងថាពេលណាទៅក្រុមអន្តរាយនេះនឹងបញ្ចប់ទៅវិញទេលោកម្ចាស់ការពារគ្រួសារថែមជូន50ទៀតលោកមើលសិនទៅតាមមានរបស់អ្វីដែលត្រូវការអត់ច្រើនដល់ម្លេះចិនមីមិនអញ្ចឹងសាច់អស់ហើយមែនទេសៀងអ៊ីវអត់នឹកស្មានថាពេលនេះឯងក្លាហានជាងមុនសោះខ្លាំងពូកែជាងប្តីខ្ញុំដែលស្លាប់ទៅទៀតខ្ញុំចាប់ផ្ដើមលំស្រឡាញ់អញហើយតោះយើងទៅផ្ទះអើហ៎តោះអើតោះតោះទៅតោះកុំអីតាប់ទៅជាមួយគ្នាកុំអីបងប្រុសចាន់យ៉ងប្អូនស្រីជាឡានធៀមនាំគេទៅញ៉ាំបាយនៅផ្ទះខ្ញុំមិនអីទេមែនទេខ្ញុំមិនតែទេមិនបានទេមនុស្សលោកភ្លុនញ៉ាំដល់ទៅពីផ្ទះបងប្រុសអរគុណសម្រាប់ព្រួយនៅបាបងមើលថែបរិរបស់ពួកនាងឲ្យបានល្អទៅនាងនិយាយស្អីណាទៅដាំបាយទៅបាទបងប្រុសខ្ញុំតបភ្នែកឲ្យមែនទេស្ត្រីមានម៉ាយឈិននោះចូលចិត្តញ៉ោះញ៉ាំគេណាស់ការអ្នកខ្ញុំគឺនៅជាមួយបងយងបើគ្មានខ្ញុំទេបងយូប្រកាសជាត្រូវគេឆក់យកទៅបាត់ហើយនឹងជារឿងរបស់បងយូខ្លួនឯងតាបងស្រីមិនក៏បងមិនយកសាយចឹងបងយូឥឡូវពូកែណារកលុយបានច្រើនទៀតបើគាត់ត្រូវស្ត្រីមេម៉ាយត្រកូលឈិនដណ្ដើមយកទៅថ្ងៃក្រោយពួកយើងច្បាស់ជាត្រូវគេដេញចេញពីផ្ទះជាមិនខានគេអាចមិនថតពីពួកយើងទេថែមទាំងអាចដេញយើងចេញទៀតផងជិនអ៊ីមិនមែនជាមនុស្សបាត់នឹងទេហេតុអីក៏មិនអាចទៅបុរសហើយណាដែលទ្រាំនឹងការលបួងបានទៅបងប្រុសធំស្លាប់បាត់ទៅហើយអ៊ីក៏នៅលេបដែររឿងរៀបការម្ដងទៀតគឺជារឿងរបស់គេហើយបងស្រីចូលបើពួកយើងម្នាក់រៀបការជាមួយគេតើបងគិតយ៉ាងម៉េចដែររៀបការជាមួយគេហ៎បងស្រីបងសាកគិតមើលទៅនាងឈិននោះក៏ជាស្ត្រីមេម៉ាយហើយបងក៏អីចឹងដែរសិទ្ធិរបស់ពួកបងទាំងពីរគឺដូចគ្នាបងល្អជាងនាងឆែណាជីយៀនកុំនិយាយលេងឲ្យសោះបងស្រីខ្ញុំនិយាយមែនទេណាបើគេជាប់ចិត្តនឹងស្រីម្នាក់នោះពួកយើងអាចនឹងអត់អីហូបណាបងសាកគិតរឿងនេះមើលទៅបងដាច់ចិត្តឲ្យប្អូនរបស់បងឃ្លីនស្លាប់មែនទេប៉ុន្តែបងស្រីគ្មានប៉ុន្តែអីទៀតទេស្ត្រីមេម៉ាយត្រកូលឈិននោះមិនព្រមបោះបង់នេះទេពួកយើងត្រូវតែចាប់កាយឡូនេះទៅ បងស្រីខ្ញុំនាំពួកគេទៅដើរលេងណាចំណែកឯពួកបងវិញ ទុកឲ្យបងជាអ្នករៀបចំទៅបងចង់ទៅពោះអស់អេបងយូរយប់ហើយសម្រាប់ទៅទុកកពួកយើងជាអ្នកពោះអស់វិញទៅតោះតោះតាមពិតទៅពួកគេកាត់អីហ្នឹងបើគេរៀបការជាមួយនារីម្នាក់នោះពួកយើងអាចនឹងខ្វះអីញ៉ាំណាបងសាកគិតមើលទៅបងហ៊ានឲ្យពួកយើងឃ្លានមែនទេបងស្រីបងស្រីអីឡោះចាំងយូរខ្លួនប្រានប្អូនច្បាស់ជាហត់ហើយអត់អីទេបងបងមានរឿងចង់និយាយអាហើយរឿងអីទៅនិយាយមកប្អូនស្ដាប់ចាំងយីបងស្រឡាញ់អូនឪយ៉ាបងខ្ញុំគេសយួនឲ្យហេតុអ្វីបានជាស្នាប់ម្លេះបងមិនដឹងដែរអូនទៅហើយណាបងស្រីបងយើងនៅមិនទាន់ដេកទៀតហីគេសយួនឲ្យដៃអូនជាណាអូបងយកទៅណាហ្នឹងបងឆ្អែតពេកចំចេញទៅខាងក្រៅបន្តិចអូបងយកបងស្រីមិននឹងមានរឿងអីមែនទេពួកបងមានរឿងអីមិនបានទេទុកឲ្យអូនទៅចុះបងស្រីរឿងនេះវាពាក់ព័ន្ធនឹងវាសនាពួកយើងទាំង5នាក់ណាហេតុអ្វីបានជាបងបោះបងចោលបែបនេះមិនបានទេកុំឲ្យបងធ្វើអីសូមគិតដល់ពួកយើងទាំងអស់គ្នាផងមិនហើយតើអ្នកចង់ធ្វើអ្វីឲ្យប្រកបទៅបងស្រីនេះជាឱកាសរបស់បងហើយណាខ្ញុំជាធម្មតាបងស្រីតែងតែមិនម៉ាត់មិនក៏ពេលនេះខ្លាចជាខ្លាចជាញាតិអីចឹងបញ្ហានោះគឺគាត់ជាគ្រួសាររបស់យើងណាគ្រួសារអីទៅគាត់ស្ទើរតែត្រូវស្រីម្នាក់នោះដណ្ដើមយកបាត់ទៅហើយអាចនឹងធ្វើឲ្យពួកយើងគ្មានផ្ទះសម្បែងនៅហើយត្រូវអត់ឃ្លានទៀតផងគ្មាននរណាអាចដណ្ដើមបងយកបានទេអាហើយជាយានហេតុអីក៏មិនតន់ទៀងទៀតជាយានអូនចង់ធ្វើអីហ្នឹងអូនកាត់អីហ្នឹងចាំងយូរខ្ញុំត្រូវតែគេងជាមួយបងគេងជាមួយបងមិនមែនជាមួយអញទេនាងច្បាស់ជាញ៉ាំអីខុសហើយយើងទៅហៅគ្រូពេទ្យហើយចាំងអ៊ីវកុំគិតចំរត់តិចឲ្យសោះហែមប្រមូលផលបានល្អណាស់ដោយសារតែទឹកក្នុងភូមិនេះហើយទិន្នផលពិតជាល្អខ្លាំងណាស់ចាំងអ៊ីវរបស់ទាំងអស់នេះសុទ្ធតែឯងជាអ្នកដាំមែនទេទៅហើយទៅចុះនាងចង់បេះក៏បេះទៅតាមចិត្តចាប់ទុកថាជារបស់តបស្នងគុណដែលនាងបានជួយយើងចុះក្នុងឆ្នាំរងស្ងួតហើយនៅមានបន្លែស្រស់ញ៉ាំទៀតចាំងអ៊ីវមានតែឯងទេដែលធ្វើបានចាំងអ៊ីវអញពិតជាពូកែមែនអាហានេះណាគាត់បាត់ខ្លួនហើយចាំងអ៊ីវអ្នកពិតជាពូកែមែនចុះយើងទៅផ្ទះវិញយ៉ាងម៉េចដែរបើហ៊ានទៅដងទៀតខ្ញុំវាឲ្យហើយណាជារយឈប់សិន អ្នកនាងស៊ូហេតុអីក៏ដើរតាមពួកយើងចង់បានអីបងស្រីជាយ៉ាន់បានប្រាប់ថាស្ត្រីមេម៉ាយឈិនកំពុងតែចែកចាំបងប្រុសហ៊ីស្ត្រីមេម៉ាយឈិននោះតាមជាប់រហូតច្បាស់ជាមានចិត្តនេះអាក្រក់ហើយខ្ញុំទេដែលត្រូវស៊ូនោះមកអបបងប្រុសអ៊ីទាំងខ្លីចេះស្បាត់នេះចង់បានអីខ្ញុំមិនដូចអ្នកឯងទេមួយថ្ងៃអង្គុយទំនេរចាំតែអីវ៉ៃកំហូបមកខ្ញុំមករកគាត់គឺព្រោះតែមានរឿងសំខាន់ចាំងអ៊ីវបន្លាយនេះច្រើនពេកហើយខ្ញុំជួយយកទៅលក់នៅផ្សារបានទេប្រហែលជាលក់ដាច់ណាបានតើគំនិតនេះល្អអាហាគុំអីបន្លាយនេះបងកាយូជាអ្នកដាំច្បាស់ណាស់ថាជារបស់គ្រួសារពួកយើងហើយអ្នកត្រាហ៊ានយកមកលក់ផងហាបើអូនឯងនិយាយចឹងឆានយូតាមពិតទៅបងលួចស្រឡាញ់ប្អូនយូរហើយប្អូននៅម្នាក់ឯងស៊ូរស់នៅជាមួយគ្នាល្អជាងចាំបងមើលថែប្អូនយើងអាចក្លាយជាគ្រួសារតែមួយចិនមីបងស្រីជាយន់មិនបានកុហកទេមនុស្សស្រីម្នាក់នេះចាំដណ្ដើមបងកាយូពិតមែនបងកាយូស្រីមេម៉ាយកុំមកកញែញ៉ៃជាមួយបងចាន់យូចុះវាថ្វីស្រីមេម៉ាយយកចិត្តមនុស្សប្រុសជាងគ្មានខ្ចីដូចនាងឯងដឹងអីហ៊ានតែញ៉ៃបងកាយូយើងមិនຕົកទេហេធ្វើមកបញ្ជីគេអ្នកណាខ្លាចនាងឯងធ្វើអីយ៉ាងបានបងកាយូជារបស់ខ្ញុំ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 បានហើយជប់ភ្លាមហាការពីប្អូនថ្លៃស្រីផងគុំប្រាប់ណាថាប្អូនឯងលួចស្រឡាញ់នាងបងកាយូមិនមែនអីចឹងទេណាបងថ្លៃស្រីមិនមែនអីចឹងទេនៅជាមួយខ្ញុំទៅអាហារពេលនេះខ្ញុំយកហើយស៊ីងអ៊ីប្អូនថ្លៃស្រីរបស់បងឯងនេះចាត់ទុកបងឯងជាប្រភពអាហារឥតគិតថ្លៃហើយខ្ជិលច្រអូសនៅផ្ទះការងារគឺចាំតែឲ្យគេចិញ្ចឹមនាងមិនអាចមានបានទេនាងគុំអីចឹងអីខ្ញុំដឹងច្បាស់ពីចរិតប្អូនថ្លៃរបស់ខ្ញុំខ្ញុំមិនមែនជាសម្រាមដែលចេះតែស៊ីទេខ្ញុំធ្លាប់បានរៀនសូត្រចំណេះដឹងបន្តិចបន្តួចនឹងនៅក្នុងឆ្នាំគ្រោះមហន្តរាយនេះតើអាចធ្វើអ្វីបានទៅសូត្រកំណាភៀវអ្នកនិយាយថាចង់យកបន្លែនេះទៅលក់នៅផ្សារមែនទេអីចឹងយើងប្រកួតគ្នាអ្នកណាដែលលក់បានលឿនហើយច្រើនជាងបើខ្ញុំឈ្នះអ្នកត្រូវនៅឲ្យឆ្នៃពីបងថ្លៃប្រុសរបស់ខ្ញុំបានតើមកប្រកួតគ្នាទៅបើខ្ញុំឈ្នះអ៊ីនឹងថ្លៃជារបស់ខ្ញុំខ្ញុំមិនមែនជារបស់របរទេស្រេចតែពួកនាងចុះខ្ញុំរវល់ហើយខ្ញុំចង់ទៅលក់ថ្នាំចាំបន្តិចណាចាស់បានតាកុំយូរពេកណាបន្តិចទៀតខ្ញុំនៅខៃតោះយើងចាប់ផ្ដើមប្រកួតគ្នាបន្លាយបន្លាយបន្លាយស្រស់តោះមើលសាក់មើលបន្លាយស្រស់នោះសិនមកយ៉ាងម៉េចដែរទិញអត់មួយចំកង5កាក់ណាបន្លែស្រស់ល្អពិតមែនអានឹងល្អខ្ញុំយកអូចាំសិនមើលនេះសិនបន្លែខ្ញុំថោកជាងណាតែមីកាក់ទីអាហាវិកាក់ថោកមែនទែនខ្ញុំយកខ្ញុំក៏យកដែរខ្ញុំយកបងប្រុសកុំតន់ទៅហានឹងស្រីភ្ញៀវបងប្រុសបន្លែខ្ញុំស្រស់ជាងណាមានបញ្ចុះតម្លៃទៀតអឺពីរកាក់លេនាងឯងមិនចេះលក់ដូរអីសោះខ្ញុំរើយកខាន់នោះហើយចាស់អញ្ជើញអញ្ជើញរើបានតាមចិត្តហ៊ានមកប្រជែងជាមួយយើងទៀតអញ្ជើញបន្លែស្រស់ណាស់បាទមើលចុះស្រស់ណាស់មានហើយស្រស់ល្អមែនទែនខ្ញុំយកបន្លែខ្ញុំមួយកាក់ទេថប់ជាងឆ្នៃណាស់អញ្ជើញថប់ជាងឆ្នៃណាស់អូហូថប់ជាងទៀតគុំទៅបន្លែខ្ញុំស្រស់ណាស់ទិញទៅអញ្ជើញរកបានណាមួយដុំក៏បានដែរអីអីបន្លែខ្ញុំអាចយកបានដែរមិនគិតថ្លៃទេអញ្ជើញរើមកលឿនឡើងកុំរាំផ្លូវខ្ញុំកុំរុញកុំដណ្ដើមគ្នារបស់ខ្ញុំរបស់ខ្ញុំកុំយកទាំងអស់ស្រស់ទាំងអស់តើកុំយកទាំងអស់ឯងគៀងបន្លំហើយលោកតាចង់បានរុក្ខជាតិអស្ថតក្មួយប្រុសមានរុក្ខជាតិអស្អីខ្លះដែរមួយរយៈនេះកើតមានគ្រោះមហន្តរាយពួកអស្ថបុរាណកាន់តែខ្សប់ទៅហើយរបស់ល្អមិនសូវមានទេក្មួយប្រុសនេះសុទ្ធតែជារុក្ខជាតិអស្លោកកម្រទាំងអស់តើបានមកពីណាពីក្នុងព្រៃតម្លៃប៉ុន្មានយិនសិនរបស់ក្មួយនេះអាយុ200ឆ្នាំហើយណា ក្មួយប្រុសនេះជារបស់ពិសេសណាស់ណាយិនសិនដ៏កម្រនេះគឺខ្ញុំដណ្ដើមពីមាត់ខ្លាមកគេក្មួយទៅភ្នំបាយុនមែនទេពិតជាអស្ចារ្យមែននៅទីនោះសម្បូរទៅដោយសត្វសាហាវណាស់ណារុក្ខជាតិអស្របស់ក្មួយពិតជាមានគុណភាពល្អមែនហឹមខ្ញុំយកទាំងអស់នឹងអញ្ចឹងសរុបប៉ុន្មានអស្ចារ្យមែនលក់អស់ហើយតែចំណេញបានច្រើនដែរមានបន្លែស្រីដែរតាខ្ញុំមិនទាន់បានផងអីចឹងរបស់ទាំងអស់នឹងគឺឲ្យស្រីមែនទេមិនមែនលក់ទេហីរួមទាំងអស់នេះគឺដោយសារតែគេនឹងហើយគេចេះតែបញ្ចុះតម្លៃរហូតគ្មានអ្នកណាទិញសោះចឹងហើយបានជាខ្ញុំឲ្យស្រីតែម្ដងទៅអីឡោះបងអ៊ីវបន្លែខ្ញុំអស់ហើយមានន័យថាខ្ញុំឈ្នះហើយមែនទេជប់ទៅពិតជាមនុស្សចម្លែកមែនជាងអ៊ីខ្ញុំលឿនជាងគេខ្ញុំជាអ្នកឈ្នះយប់នេះអ្នកឯងមកផ្ទះខ្ញុំណាពួកអ្នកនេះពិតជាធ្វើឲ្យខ្ញុំជាក្បាលមែនលោកចាំចាំមួយផ្លេហឹមលោកជាងរងចាំសិនអ្នកនាងចេនរុក្ខជាតិរបស់ខ្ញុំមិនល្អទេអោមិនមែនទេមិនមែនរឿងនឹងទេខ្ញុំចង់សួរអាចជុំខ្ញុំទៅភ្នំបេយ៉ាងបានទេភ្នំបេយ៉ាងអ្នកនាងចង់ទៅរកអីដែរប្រាប់មកខ្ញុំនឹងទៅរកហើយយកមកជូនអ្នកនាងមានរុក្ខជាតិពិសេសមួយដែលខ្ញុំត្រូវទៅពិនិត្យដោយខ្លួនឯងអ្នកផ្សេងទៅជំនួសមិនបានទេពិតមែនឬខ្ញុំទើបតែដឹងបានខ្ញុំជូនទៅតាអេជែនយករងចាំខ្ញុំផងអេជែនយករងចាំខ្ញុំផងនៅខាងមុខគឺចូលដល់ក្នុងភ្នំហើយរុក្ខជាតិរបស់អ្នកនាងនៅទីនោះហើយអែមតាអូអ្នកនាងចេននៅទីនោះរៀងគ្រោះថ្នាក់បន្តិចមិនខ្លាចទេតាំងពីទូចមកខ្ញុំឡើងភ្នំរហូតមិនក៏ត្រូវខ្លាចដែរនៅឯនោះមានឧបករណ៍របស់វាដែរហោះទីនេះជាតំបន់របស់ពូថ្លានខ្មៅអ្នកណាដែលហ៊ានចូលមកទីនេះនឹងត្រូវពូថ្លានខ្មៅលេបចូលពោះហើយតាមខ្ញុំមកបើមានសឹកសាហាវអីខ្ញុំជាអ្នកដោះស្រាយពូថ្លានពូខ្មៅធំមួយនោះអ่ะហ៎ខ្ញុំសម្លាប់វាបាត់ហើយអ្នកសម្លាប់ពូថ្លានហ្នឹងមែនហើយពេលនោះខ្ញុំនឹងបំផ្លាយរបស់ខ្ញុំទៅរកសិតវាមកវាប្រហារទៅខ្ញុំសម្លាប់វាចោលទៅអ្នកសម្លាប់វាហើយអ่ะហ៎មិនក៏ស្រែកខ្លាំងម្ល៉េះខ្ញុំចង់ប្រើវាដើម្បីទៅរកថ្នាំព្យាបាលណាឥឡូវនេះអស់សង្ឃឹមហើយអ្នករកថ្នាំអីទេវាអាចធំប៉ុណ្ណឹងបានគឺដោយសារនៅលើភ្នំនេះវាជាអ្នកយាមរុក្ខជាតិដ៏កម្រមួយប្រភេទអីទេផ្កាអុគីទេផ្កាអុគីទៅនោះវាគ្រាន់តែជាថ្នាំធម្មតាប៉ុណ្ណោះបើអ្នកនាងចង់បានខ្ញុំទៅយកមានតែផ្កាអុគីដេនៅលើដើមឈើបុរាណក្នុងសម្បុកពូថ្លាំងខ្មៅទេដែលអាចជួយលោកតាបានប៉ុន្តែពូថ្លាននោះមកបាត់ហើយផ្កាអុគីដេនោះប្រហែលជាបាត់ទៅហើយដែររវីនីទេតាប្រព័ន្ធចាប់ផ្ដើមស្កេនស្វែងរកផ្កាអុគីដេនៅក្នុងសម្បុកពូថ្លានកំពុងដំណើរការមុខងារស្កេនស្វែងរកបានសម្រេចផ្កាអុគីដេនៅក្នុងសម្បុកពូថ្លានខ្មៅអ្នកនាងជៀមផ្កាអុគីដេដែលអ្នកនាងចង់បាននោះនៅកន្លែងនោះឯងពិតមែនឬលោកចង់និយាយថាទោះបីពូថ្លាននោះមកហើយក៏នៅមានពូថ្លានផ្សេងទៀតយាមដើមឈើនឹងដែរឬប៉ុន្តែពូថ្លាននោះវាសាហាវណាស់អ្នកនាងច្បាស់ជាមិនអាចទៅនោះទេទុកឲ្យខ្ញុំទៅវិញវាមិនគ្រោះថ្នាក់ដូចគ្នាទេខ្ញុំសម្លាប់មេវាបានទៅហើយចុះតម្រុំតែវាមានអីត្រូវខ្លាចខ្ញុំទៅហើយចាំណែបុរសម្នាក់នេះមានពលឺនៃភាពក្លាហានមែនដែលខ្ពស់បែបនេះជាមិនដែលបានឃើញនរណាម្នាក់ពីមុនមកទេហេតុអីបានជាអ្នកមិនទាន់ត្រឡប់មកវិញមើលចុះនេះជារបស់ដែលនាងរំនឹងហើយចាស់គឺរបស់នេះហើយអរគុណណាស់អរគុណ នេះមេជិងដិតហើយតោះយើងត្រឡប់ទៅវិញអូមិនបានជួបពូឆ្លាននោះទេហីអូមានមួយដែរតែតូចទេតែវាខ្លាចមិនហ៊ានចូលមកចិត្តទេវាបានត្រឹមតែមើលពីចម្ងាយទេតាមពិតទៅវាក៏មិនធម្មតាដែរតាអ្នកនាងជើងខ្ញុំត្រូវពូចឹកហើយនេះជាពីត្រមបន្តិចណាពីរបស់វាចេញអស់ហើយប៉ុន្តែត្រូវតែព្យាបាលបើមិនអីចឹងទេអាចនឹងមានគ្រោះថ្នាក់នេះជាពូមានពីមិនដល់មួយម៉ោងផងខ្ញុំនឹងស្នប់ចិត្តទៅអ្នកនឹងគ្មានអីទេបងយូនាងជាអ្នកណាហេតុអីក៏បីនាងចាន់យីមានរុនអីហ្នឹងគេត្រូវពូចិត្តហើយទៅតែជួយសង្គ្រោះគេខ្ញុំទៅរកគ្រូពេទ្យចាន់យីឈិនមេមានថ្នាំបន្សាបពីពិតមែននេះចាំខ្ញុំទៅសុំពីនាងបងស្រីជួយមើលថែគេផងចាស់សតិចចុះបងស្រីគឺគាត់ជាអ្នកទៅរកថ្នាំជាមួយបងយងចាស់សូជិនមីជិនមីអ្នកណាគេបងនេះមកដល់ហើយហីខ្ញុំរងចាំបងយូរហើយណាជិនមីបងមានយើងមិនតាន់ខ្ញុំដឹងតើបងទ្រាំមិនបានហើយមែនទេអើហ៎ចូលមកសិនមកណូណូមិនហ្នឹងគឺមួយក៏ចង់នៅទីនេះជិនមីបងចង់បានថ្នាំបន្សាបថ្នាំបន្សាបថ្នាំបន្សាបអីបងត្រូវឆ្នាំពុលហីអូយជិនមីឲ្យថ្នាំបន្សាបពីពោះបើបងយឺតយ៉ាវនឹងមានគ្រោះថ្នាក់ដល់ជីវិតណាបងមកទីនេះគឺដើម្បីរឿងនេះហីមែនហើយជិនមីយើងដឹងថាអ្នកនាងមានថ្នាំបន្សាបពីយើងសុំបន្តិចមកនេះជារឿងមិនតាន់ណាអ្នកឯងស្លន់ស្លោដល់ថ្នាក់នេះតើអ្នកណាគេជាអ្នកត្រូវពីហើយយ៉ាជិនមីឆាប់ឲ្យមកភ្លាមមកចង់បានថ្នាំបន្សាបពីនឹងមែនទេឲ្យក៏បានដែរថាបយើងមួយសិនមកចាំយើងឲ្យហេតុអីបានជាអាយុមិនទាន់ត្រឡប់មកវិញនាងជិតទ្រាំលេងបានហើយអីចឹងល្អហើយបងយូរនឹងមិនត្រូវនាងដណ្ដើមយកបានទេអើហ៎យ៉ាងម៉េចហើយកុំភ័យអីនៅមានដង្ហើមមិនទាន់ស្លាប់ទេតិនចាស់សោចាំមួយផ្លេតខ្ញុំមិនដែលឃើញគាត់បារម្ភដល់ថ្នាក់នេះទេបងយូនេះនឹងសាប់មែនទេនេះជារូបមន្តបុរាណរបស់គ្រួសារតកូលឈិនបើនាងស្លាប់កេរ្តិ៍ឈ្មោះរបស់ពួកយើងអាចនឹងត្រូវបំផ្លាញនាងរួចផុតជីវិតហើយអរគុណស្ថានសួគ៌ណាស់ចាំងអ៊ីវឲ្យនាងគេងទៅឯងក៏សម្រាប់ខ្លះទៅណាមិនអីទេខ្ញុំនៅមើលនាងព្រោះតែស្រីម្នាក់នេះធ្វើឲ្យដៃខ្ញុំស្ទើរបាក់ទៅហើយហាខ្ញុំសុំលីហើយ ទីនេះជាកន្លែងណានាងដឹងខ្លួនហើយហេជើងរបស់នាងនៅជាគេអត់ខ្ញុំខ្ញុំចាំបានថាកាលពីម្សិលមិញពួកយើងឡើងភ្នំទៅរកផ្កាអគិដីជួបផ្កាអគិដីនៃណានៅទីនេះឯងនាងធ្វើចិត្តឲ្យស្ងប់ទៅអរគុណណាស់លោកបានជួយសង្គ្រោះខ្ញុំបងប្រុសហេតុអីក៏មិនចូលមកក្នុងមកឪចាស់ស៊ីងអ៊ីអាហារពេលព្រឹករៀបចំរួចហើយកូនឯងនាំអ្នកនេះម្នាក់នេះទៅញ៉ាំអីសិនទៅណាគាត់ទៅអ่ะនេះគឺបងស្រីជីឡាននេះគឺជារ៉ូបងស្រីជីឡានជារ៉ូខ្ញុំជាបងថ្លៃស្រីរបស់ប្អូនចាន់អ៊ីវអញហៅយើងថាបងស្រីក៏បានដែរចាស់សិនអ្នកបងឆ្លេងណាស់អីចឹងពួកគេទាំងអស់សុទ្ធតែជាប្អូនថ្លៃរបស់គេតែសោះតែវាចាំជូននាងត្រឡប់ទៅផ្ទះវិញផងគ្រួសាររបស់នាងច្បាស់ជាបារម្ភហើយខ្ញុំបានផ្ញើសម្បត្តិទៅប្រាប់អ្នកផ្ទះខ្ញុំហើយពួកគាត់នឹងបញ្ជូននទេសេះមកទទួលហើយការជាងខ្ញុំសុំទិញឆ្នាំរុក្ខជាតិរបស់បងខ្លះលុយនេះជាថ្លៃផ្កាឲ្យទីដីកាពីម្សិលមិញលោកឪពុកក៏បានផ្ញើប្រាក់មកបន្ថែមទៀតដែរដើម្បីទិញឆ្នាំរុក្ខជាតិនឹងណានាងឯងចង់បង្អួតថាខ្លួនឯងជាអ្នកមាននោះឃើញមានលុយហើយបងស្រីលេងត្រូវការធ្វើការទៀតហើយអ្នកនាងជីនច្រនពីហើយការជាងសុំជួយឧស្សាហ៍យកឆ្នាំរុក្ខជាតិមកឲ្យខ្ញុំផងណាហើយបំណងរបស់នាងច្បាស់ក្រឡែកញ៉ាំទៅទៅអ្នកនាងខ្ញុំមកទទួលអ្នកនាងហើយការជាងទៅជាមួយខ្ញុំមកទៅជួបអ្នកលោកថ្នាំជីមអ៊ីទៅចុះទៅស្វែងរកបទពិសោធន៍ជាមួយគេទៅបាយចឹងខ្ញុំទៅដែរខ្ញុំក៏ទៅដែរជីវ៉ាន់គុំមួយញ៉ៃញ៉ៃបងស្រីយូទូប៉ាក៏ទៅដែរបងស្រីតោះសាក់ទៅចូលរួមដែរទៅពិតណាស់គឺបានតើពិតមែនអត់បងស្រីស្អាតចិត្តល្អដល់ហើយសុំទោសដែលរំខានអ្នកនាងហើយខាត់យ៉ាងគុំហៅអ្នកនាងទៀតអីហើយខ្ញុំថារ៉ូម៉ាន់ទៅតាទ្រូម៉ាន់ខ្ញុំនៅក្បែរបងស្រីយូដូចគ្នាដូចគ្នាខ្ញុំក៏អីចឹងដែរបងស្រីយូស្អាតណាស់ណែតោះមើលមួយនេះវិញពួកគេបានឃើញទីក្រុងនេះក៏ដោយសារតែអ្នកហើយអត់ទេនេះជាការគិតខំរបស់អ្នកតាមានតែនឹងនំចំណីឲ្យពួកគេសម្រាកសិនទៅអមបងប្រុសចាសសូសម្រាប់នៅហាងរូមីងសិនទៅចាំបន្តិចទៀតយើងទៅញ៉ាំអីហើយទិញអីវ៉ាន់ពិតមែនហេបងយ៉ាអរគុណបងណាបានហើយទៅទៅយើងមិនដែលបានដើរលេងជាមួយគ្នាសោះចង់មើលណាស់អល់ហើយក្រអូបណាស់ក្រអូបខ្លាំងណាស់ខ្ញុំចង់ទិញតាប៉ុន្មានដែរ5កាក់5កាក់ថោកខ្លាំងណាស់បងញ៉ាំមើលនេះបន្តិចមើលទៅស្អាតទេស្អាតតើបងញ៉ាំមើលនេះវិញស្អាតទេស្អាតចុកខ្ញុំវិញស្អាត លោកឪពុកអ្នកម្ដាយប្អូនប្រុសតាអ្នកទាំងអស់គ្នាឃើញអ្វីដែលខ្ញុំកំពុងឃើញទេជាងយកឲ្យជួយមើលថែពួកយើងទាំងអស់គ្នាផងណាគ្រប់យ៉ាងល្អណាស់កាត់អីនឹងបងស្រីមិនសប្បាយចិត្តទូស៊ីវអ៊ីខ្ញុំនឹកមិនដល់សោះថាយើងអាចរស់នៅបានសុខស្រួលបែបនេះថ្លៃដែលរស់នៅសុខស្រួលនៅមានវិញឆ្ងាយទៀតសូមអបអរសាទរលោកម្ចាស់ដែលត្រូវបានគ្រួសារទទួលស្គាល់ទទួលបានពិន្ទុការពីការឡើង50ប្រព័ន្ធបានបើកប្រភពទឹកដួងព្រលឹងបន្ថែមរង្វាន់ពិសេសគឺក្របពូជនេះល្អណាស់ល្អណាស់មានន័យថាខ្ញុំអាចធ្វើស្រែចម្ការបានហើយអ្នកភូមិទាំងអស់នឹងសប្បាយចិត្តជាមិនខានជាងអ៊ីឯងឲ្យអ្នកភូមិឲ្យមកជុំគ្នាតើមានការសំខាន់អ្វីមែនទេលោកមេភូមិខ្ញុំមានក្របពូជស្រូវសាលីសូមយកទៅដាំដុះទាំងអស់គ្នាទៅថ្ងៃក្រោយពួកយើងនឹងមានអីហូបហើយលោកម្ចាស់រឿងនេះវាមិនអាចទៅរួចទេកូនអញធ្លាប់ធ្វើស្រែដែរអត់ធ្លាប់ឃើញស្រែចម្ការគេទេស្ថានភាពឥឡូវនេះលំបាកខ្លាំងណាស់អញគុំនៅយកសັບអីចង់ដាំស្រូវសាលីមិនអាចទៅរួចទេអ្នកគុំស្រមៃអីមិនហើយនិយាយផ្ដេសផ្ដាស់អីហ្នឹងខួរក្បាលរបស់គេប្រហែលជាខូចហើយមើលទៅមិនហើយដាំស្រូវពេលរងស្ងួតសង្គមថាបានប្រមូលផលតែអញយកសັບហើយពិតជាក្មេងខ្ចីមែនជាមអ៊ីពួកគាត់និយាយត្រូវហើយគ្រូរងស្ងួតធ្វើឲ្យដីប្រេះបែកអស់ហើយធ្វើម៉េចនឹងអាចប្រមូលផលបានទៅបងស្រីស្នប់ចិត្តទៅវីនីស្រួលទេបើវាមិនអាចទៅរួចទេទុកឲ្យខ្ញុំជាអ្នករ៉ាប់រងទៅចុះខ្ញុំធានាពេលចូលឆ្នាំថ្មីអ្នកភូមិទាំងអស់នឹងមាននំគៀវនិងនំប៉ាវហូជីមអ៊ីតើពាក្យសម្ដីរបស់អ្នកមានន័យថាម៉េចឥឡូវជារដូវស្លឹកឈើជ្រុះហើយទោះបីជាបង្ខំក៏ដោយក៏មិនអាចប្រមូលផលនៅចុងឆ្នាំបានដែរមើលទៅគេដូចជាការជំងឺឆ្កួតជ្រោកហើយប្រញាប់ទៅហៅគ្រូពេទ្យប្រចាំភូមិមកពិនិត្យគេមើលប្រហែលជាគេត្រូវខ្មោចចូលហើយបានជានិយាយរវើវាបែបនេះទោះបីជាដីរបស់ពួកយើងទុកចោលក៏ដោយទោះប្រគល់ឲ្យក៏មិនបានផលដែរពិតមានហើយបើអនុញ្ញាតឲ្យខ្ញុំមើលថែដីខ្ស៊ីងនេះខ្ញុំប្រកាសជាធ្វើបានសម្រេចខ្ញុំហ៊ានស្បាត់ស្រែចម្ការនឹងពោពេញទៅដោយស្រូវសាលីនេះជាពាក្យសន្យារបស់ខ្ញុំអើហើយមិននឹងអាចទៅរួចទៅលោកម្ចាស់បើនៅតែសំស័យទៀតយើងធ្វើទេព្រមព្រៀងមួយទៅខ្ញុំចង់ឲ្យប្រជារាស្ត្ររស់នៅសុខសប្បាយតើអ្នកណាទៅចង់ខាត់បងបែបនេះអាចយើងយនឹងជឹមវាត្រូវគេវាយដល់ថ្នាក់ខួរក្បាលវាខូចអស់ហើយដីនឹងវាស្ងួតធ្វើថែងឲ្យវាទៅសំបីតែស្មៅក៏ក្រៀមអស់ដែរតើវាអាចប្រមូលផលបានដោយរបៀបណាទៅពិតមែនហើយមិនខាត់បងអ្វីទេប្រហែលជាយើងអាចមាននំប៉័ងម៉ាន់ទៅហូបក៏ថាបានបាទស្នប់អារម្មណ៍ទៅយ៉ាងយូរគឺជាកូនអ្នកភូមិមេតាអេលទោះបីជាគេមកពីភូមិហួនឆាញ់ដែលនៅឆ្ងាយក៏ដោយក៏ខ្ញុំជាអ្នករៀបចំឯកសារផ្ទៃទីលំនៅឲ្យគេដែរគ្រោះមហន្តរាយនេះកើតឡើងអស់5ឆ្នាំហើយយើងទាំងអស់គ្នាព្យាយាមទ្រាំទ្រប៉ុន្តែវាមិនអាចទៅរួចទេប្រសិនបើយើងយកពិតជាអាចប្រមូលផលបាននៅឆ្នាំនេះយើងនឹងមិនជួបការអត់ឃ្លានទៀតទេបាត់ពិតមែនហើយដូច្នេះដីរបស់ខ្ញុំខ្ញុំប្រគល់ឲ្យគេគ្រប់គ្រងចុះមិនថាអាចដាំស្រូវសាលីបានឬមិនបានទេគឺតាមសម្រេចចុះអាចទៅរួចខ្ញុំយកព្រមយកព្រមខ្ញុំចង់បានខ្ញុំក៏ចង់បានដែរចង់បានចង់បានចង់បានបានហើយខ្ញុំយកព្រមគ្រប់យ៉ាងក៏ព្រមតាមដែរអ្នកពិតជាអស្ចារ្យមែនស៊ីស្ទឹមប្រាប់ប្រភពទឹកធ្វើឲ្យដីមានជីជាតិទៅប្រភពទឹកវិញ្ញាណបានដំណើរការហើយត្រៀមខ្លួនស្រោចស្រពដីហើយប្រភពទឹកនេះពិតជាអស្ចារ្យមែនស៊ីស្ទឹមជួយសាបគ្រាប់ពូជផងគ្រាប់ពូជនឹងត្រូវបានសាបព្រោះឲ្យបានស្មើគ្នាស៊ីស្ទឹមពិតជាអស្ចារ្យមែនមានប្រយោជន៍ណាស់នៅឆ្នាំទុភិកជិនអៀងមកញ៉ាំបាយថៃត្រង់បានស្រូវសាលីដុះឡើងខ្ពស់ល្អណាស់បងប្រុសសប្តាហ៍ក្រោយការប្រមូលផលរួចរាល់ហើយចាំបបួលអ្នកភូមិមកប្រមូលផលផងអាហាចាស់តោះពួកយើងញ៉ាំអីសិនទៅបាទ ដាវណានេះមិនខុសទេស្រូវសាលីអាចដុះបានដុះបានមែនអាចយើងយ៉ាងនោះតាមពិតទៅក៏គ្រាន់បើដែរតាប៉ុន្តែមានពាក្យមួយឃ្លាថាអ្នកផ្សេងដាមពួកយើងជាអ្នកហាំងតោះពួកយើងយកទាំងអស់គ្នាទៅយើងតែរកជំនួយ រ៉ូម៉ានខ្ញុំមកនេះមិនមែនដើម្បីលក់ដំណាំទេ មានរឿងអីនិយាយមកអ្នកនាងចង់ធ្វើជាអ្នកគិតបញ្ជីរបស់ខ្ញុំទេស្រូវចិត្តដល់ពេលប្រមូលផលហើយត្រូវតែបែងចែកឲ្យអ្នកភូមិទាំងអស់គ្នាតែរឿងគិតគូរចែកគ្នានេះបងមិនយកទេបងថ្លៃរបស់បងទាំងអស់ក៏ដូចគ្នាដែរច្បាស់ណាស់ចាំអូនជួយអាហាំលោកម្ចាស់មានរឿងអីហើយមានរឿងអីចិត្តត្រជាក់សិនទៅលោកម្ចាស់ស្រូវសាលីណៃស្រែទាំងអស់បាត់អស់រលីងហើយថាម៉េចលោកម្ចាស់លោកម្ចាស់ត្រូវតែទៅមើលដោយខ្លួនឯងទៅហេតុអីក៏បាត់អស់អញ្ចឹងគេយកទៅអស់គ្មានសល់អីទេបើនោះទៅមើលច្បាស់ជារបស់គេហើយទាំងដែលបានសន្យាហើយចាំងអ៊ីវអ្នកឯងក៏មកដែរហោះមានរឿងអីកើតឡើងនៅទីនេះមានរឿងអីហ្នឹងស្រូវសាលីបាត់អស់ហើយចាំងអ៊ីវផលដំណាំដែលអ្នកបានសន្យានៃណាបាត់អស់គ្មានសល់ទេចាំងអ៊ីផលដំណាំដែលឯងបានសន្យានៃណាបាត់អស់រលីងហើយស្រូវសាលីចិត្តដល់ពេលប្រមូលផលហើយមិនក៏ត្រឹមតែមួយយប់សោះបាត់ទៅវិញអស់អីចឹងនិយាយមករឿងនេះជាស្នាដៃរបស់ឯងមែនទេច្បាស់ជាគេហើយអាចធ្វើឲ្យស្រូវសាលីដុះលូនបានគេក៏ច្បាស់ជាអាចលួចរបស់ទាំងអស់នេះបានដែរអើបានន័យថាឯងគ្រាន់តែចង់ស៊ីដីដើម្បីតែប្រយោជន៍ផ្ទាល់ខ្លួនទេតើតាំងពីដំបូងមកគេគ្មានបំណងចែកផលដំណាំឲ្យយើងទេមែនហើយអាមនុស្សអាក្រក់ពិតជាអាក្រក់មែនអាំតិរិឆានបាត់អស់ហើយគាត់មិនមែនជាមនុស្សអាក្រក់ទេស្មោកអារម្មណ៍សិនទៅខ្ញុំមកពីទីរួមស្រុកហើយទើបតែត្រឡប់មកវិញទេខ្ញុំក៏ទើបតែដឹងពីរឿងនេះដែរប៉ុន្តែចិត្តត្រជាក់សិនទៅការសន្យារបស់ខ្ញុំចំពោះអ្នករាល់គ្នានៅតែរក្សាដែរស្រូវសាលីបាត់អស់ហើយតើឯងមានអីឲ្យយើងទៀតអីទេមែនហើយសុំជាលុយឬក៏ស្រូវសាលីមកសុំមកសុំមកសុំស្រូវសាលីពួកយើងមកវិញឆាប់ឡើងឆាប់ឡើងចិត្តត្រជាក់សិនទៅជាងអ៊ីមិនមែនជាមនុស្សបាត់នឹងទេនេះមិនមែនជាស្នាដៃរបស់គាត់ទេកាលមុនខ្ញុំក៏នៅខាងអ្នកទាំងអស់គ្នាដែរទោះបីជាមិនបានប្រមូលផលក៏វាមិនមែនជារឿងធំដុំអីដែរចុះហេតុអីបានជាពេលនេះនាំគ្នាខឹងសម្បាយ៉ាងនេះបើថាវាបរាជ័យមែនពួកយើងក៏សុខចិត្តទទួលយកដែរតែស្រូវសាលីវាបែរជាដូររីកបាយគ្រប់ទីកន្លែងមិនដែរមិនខ្វះទេមែនទេឪត្រូវហើយល្មមព្រោះតែខ្ញុំត្រូវការលុយខ្ញុំចង់ទិញក្នុងតម្លៃថោកនៅឆ្នាំបែបនេះស្រូវសាលីពិតជាមានតម្លៃណាស់មិនព្រមទុកបែរជាយកមកលក់ទៅវិញខ្ញុំពិតជាគិតមិនយល់សោះកុំស៊ូច្រើនពេកយករបស់ទៅខាងនោះទៅទៅសំណាងល្អណាស់អ្វីគ្រប់យ៉ាងដោះស្រាយរួចរាល់ក្នុងមួយថ្ងៃធ្វើឲ្យហត់នេះមែនកាហូយើងទៅលេងល្បែងទៅសាក់លបងសំណាងទៅយើងទៅបនល្បែងធំបំផុតទៅយើងទៅសប្បាយរឿងបាត់របស់នេះខ្ញុំនឹងស៊ើបអង្កេតអាមនុស្សកុហកពួកឯងច្បាស់ជាអ្នកយកវាទៅហើយឥឡូវស្រូវសាលីថ្លៃពួកឯងច្បាស់ជាយកវាទៅលក់ហើយហើយនារីម្នាក់នេះទៀតនាងជាអ្នកមានច្បាស់ជាសុំអាគារមកវិញសុំអាគារពួកយើងមកវិញសុំមកសុំមកវិញឥឡូវស្រូវសាលីឡើងថ្លៃច្បាស់ជាឯងហើយជាអ្នកលក់វានឹងហើយនាងម្នាក់នេះទៀតនាងជាកូនអ្នកមានតាច្បាស់ជាវាហើយដែលបោកប្រាស់សុំមកវិញសុំមកវិញភ្លាមសុំមកវិញអ្នកនាងឈិនលក់ថ្នាំទេមិនមែនលក់ស្រូវសាលីឯណាគឺពួកឯងនឹងហើយដែលយកវាទៅតែចិត្តខ្លាំងពួកឯងធ្វើពីអីអ្នកភូមិទៅបង្ខំចិត្តស៊ីសំបីតែរុជើតែឯងមិនអីទេច្បាស់ជាឯងបោកប្រាស់ហើយសុំមកវិញសុំមកវិញភ្លាមសុំមកវិញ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 ភ្លាមស្នាប់មកទាំងអស់គ្នាអ្នកណាហ៊ានប៉ះពាល់ចាំងអ៊ីម្នាក់នោះនឹងត្រូវស្លាប់បានហើយស្មោកអារម្មណ៍សិនទៅរឿងនេះមានអ្វីម្យ៉ាងគួរឲ្យសង្ស័យស្រ័យធំទូលាយប៉ុណ្ណេះត្រូវបានគេប្រមូលផលអស់ត្រឹមតែមួយយប់ច្បាស់ណាស់ថាមានភ្នៅពីក្រោយដងនេះពួកយើងទៅរីការជូនមេភូមិស្រូវសាលីអាចប្រមូលផលក្នុងមួយខែពិតជាចម្លែកមែនបើអ្នកផ្សេងដឹងច្បាស់ជាមានរឿងវឹកវរមិនខានទេលោកម្ចាស់ប្រហែលជាមិនគួរធ្វើអីចឹងទេទេម្ចាស់ខ្ញុំប្រកាសណាស់ថានឹងស្វែងរកអ្នកដែលជាអ្នកប្រព្រឹត្តឲ្យឃើញលទ្ធផលនឹងត្រូវបានចែកជូនគ្រប់គ្នាតើពីណាទើបចែកត្រូវតែឥឡូវនេះមែនហើយឥឡូវនេះមែនហើយចាប់ចែកមកបងប្អូនទាំងអស់គ្នាការស៊ើបអង្កេតគឺត្រូវការពេលវេលាពេលនេះគឺគ្មានអ្វីទាំងអស់បើអីចឹងសុំជាលុយមកទៅហើយមែនហើយមែនហើយសុំលុយមកសុំមកបានលុយមកពីណាទៅខ្ញុំ ខ្ញុំជាអ្នកទទួលខុសត្រូវខ្ញុំនិងបងស្រីជៀនស្គាល់គ្នានៅហាងឆ្នាំគាត់ទៅទីនោះដើម្បីសុំឲ្យខ្ញុំធ្វើជាអ្នកគិតបញ្ជីដើម្បីចែកស្បៀងអាហារឲ្យបានស្មើភាពគ្នាប៉ុន្តែគួរឲ្យស្ដាយស្បៀងអាហារត្រូវបានគេលួចយកទៅបាត់ទៅហើយបងស្រីជៀនគាត់គ្មានសល់អ្វីទៀតទេរ៉ូម៉ាំតម្លៃស្រូវសាលីថ្លៃណាស់មិនបាច់ទេកាត់ជាងទៅថ្លៃមកពួកយើងនឹងរកស៊ីជាមួយគ្នាជាអ្នកញាប់ហើយចាប់ទុកថានេះជាលុយខ្ចីទៅចប់យកព្រមទេបាទបានហើយនារីម្នាក់នេះមិនត្រឹមតែស្លូតបូតទេថែមទាំងចិត្តល្អទៀតផងអ្នកទាំងអស់គ្នាអ្នកនាងឈិនព្រមផ្ដល់ស្រូវសាលីឲ្យហើយប៉ុន្តែបន្ទាប់ពីទទួលបានស្រូវសាលីហើយសូមជួយរកមុខចោលផងបាទពួកយើងព្រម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 កាត់ជាងខ្ញុំលាសិនហើយឆាន់យោជូនអ្នកនាងឈិនត្រឡប់ទៅវិញទៅនេះមិនមែនជាគុំប្រសាអត់បានការទេអីពួកឯងចង់ទៅណាអាមួយណាដែលគេលួចរកកន្លែងខ្ញុំទេដឹងអានេះឯងដឹងមកពីណាអញដាំស្រូវសាលីដើម្បីឲ្យគេសរសើរតែលោនេះអញច្បាស់ជាត្រូវអ្នកភូមិស្អប់ហើយវាគ្រាន់តែជាគុំប្រសាព្រមនៅផ្ទះគេដែលអត់បានការម្នាក់ប៉ុណ្ណោះធ្វើអីកាត់អាមិនដូចបងធំម្នាក់នេះទេក្នុងមួយយប់អាចយកឈ្នះការបរាជ័យទាំងអស់របស់ខ្លួនវិញបានឆ្លើយមកគឺពួកឯងនឹងហើយដែលលួចស្រូវសាលីរបស់អញហាអីគេអ្នកនេះម្នាក់នេះក៏ស្អាតដែរតើអញទើបតែឃើញបើប្រៀបនឹងសូហ្វីយៀននីនលយជាងឆ្នៃណាស់តោះទៅផ្ទះជាមួយបងទៅពួកយើងនឹងបានស៊ីឆ្ងាញ់ហើយរស់នៅយ៉ាងសប្បាយតោះអូយថៃសត្រូវត្រូវតែស្លាប់ពួកអប្រៃសំតែត្រូវវាឲ្យស្លាប់បងជៀននេះជារឿងតូចតាចទេប៉ុន្តែពួកគេគួរឲ្យសង្ស័យណាស់អាចជាពួកគេនឹងហើយជាចោលប៉ុន្តែច្បាស់ជាលោកចេញបាត់ទៅហើយអាហានឹងរឿងធំណាស់ហើយអ្នកនាងឈិនតើមានវិធីយកឲ្យយកស្រូវនោះមកវិញទេខ្ញុំស្គាល់ឈ្មោះស្រូវលង្កពួកគេជាមួយរបស់ពួកយើងពេលត្រឡប់ទៅវិញខ្ញុំនឹងសួរពួកគេប៉ុន្តែស្រូវនឹងគេលួចបន្តបាត់ទៅហើយពិបាកយកមកវិញណាស់បងស្រីនិយាយទៅហើយស្រូវនោះលោកចេញបាត់ហើយមិនអីទេប៉ុន្តែពួកចម្លៃទាំងពីរអ្នកនេះខ្ញុំមិនឲ្យរួចខ្លួនទេយ៉ាងយូស៊ូជីឡានចេញមកយ៉ាងយូជំពាក់ស្រូវអ្នកភូមិឆាប់សងមកបានប្រកល់ឲ្យវិញហើយតែចង់បានអីទៀតប្រហានពួកអញរស់នៅសនុកសុខស្រួលណាស់ចំណែកពួកយើងវិញបានត្រឹមតែស្រូវកំតិចកំទីប៉ុណ្ណោះថាម៉េចស្រូវអស់ហើយចង់មកប្លន់ឬស្អីគេស្រូវសាលីអស់ចង់មកប្លន់មែនទេពួកឯងជំពាក់បំណុលគេសមមិនចេះចាប់ទេទោះបីជាប្រភពទឹកអាចផ្ដល់ស្បៀងអាហារបានក៏ដោយប៉ុន្តែអំពើពុករលួយនៅក្នុងភូមិនេះត្រូវតែដោះស្រាយមិនក៏ស្នាក់មាត់អញដាំស្រូវសាលីហើយលូកតែម្នាក់ឯងមែនទេឯងយកទាំងអស់មែនទេបែរចឹងប្រញាប់សងសំណងមកសងមកសងមកសងមកទុកឲ្យខ្ញុំវិញចាំងអៀវលើកនេះពួកយើងគិតថាគួរសំហើយណានៅចាំទេពេលដែលមនុស្សម្នីចូលផ្លំផ្ទះឯងនោះឆាប់សងមកបើមិនអីចឹងទេពួកយើងមិនចាំបាច់តបក្រែងទេពួកលោកឆ្លៀតប្លន់ចំណេះចាំងអ៊ីវិញរវល់តែប្រកួតរបស់ឲ្យពួកលោកវិញលើកនេះពួកលោកមកទីនេះបែរជាមកទាលុយទៅវិញពួកលោកពិតជាអាក្រក់ណាស់ហាជីឡានកុំមួម៉ាល់អីយើងបានប្រាប់ហើយទៅតាមចាំងអ៊ីបធ្វើអីបើមកតាមយើងវិញនាងប្រកាសជាមានសុវត្ថិភាពឥឡូវមើលចុះមនុស្សគ្រប់គ្នាកំពុងតែមើលនេះហើយមិនក៏ឯងអាចរស់នៅទីនេះបានមានហើយទៅហើយយើងបានប្រាប់ហើយរ៉ានីហ៊ានប៉ះពាល់គ្រួសារយើងចាំមើលទៅនៅរឿងក្បាលទៀតឆាប់យកលុយមកឲ្យយ៉ាងភ្លាមយើងចាប់ទុកថារឿងនេះចប់អ្នកដែលត្រូវសងគឺលោកឯងទេពួកឯងនឹងហើយដែលត្រូវសងហា អាអត់បានការឯងជាអ្នកណាឯងចង់និយាយអីពួកឯងលួចផលដំណាំហើយយកទៅលក់អ៊ីចឹងហើយពួកឯងនឹងហើយដែលត្រូវសងបើហ៊ាននិយាយផ្ដេសផ្ដាស់ឯងស្លាប់មិនខានទេកាត់ជាងគឺម៉ងខ្ញុំបានជួបអ្នកទិញហើយពួកឯងទាំងពីរអ្នកជាមនុស្សសម្រាមក៏ព្រោះតែពួកឯងទេឈ្មោះរបស់យើងត្រូវខូចខាតលោកពូតាលោកពូចង់មានន័យថាម៉េចនៅចាំថាអញជាពូរបស់ឯងទៀតឬត្រកូលអ៊ុំមានកូនដូចឯងពិតជាស្អីខ្លាំងណាស់លោកសាកមើលបន្តិចទៅតើពិតជាពួកគេមែនទេដែលជាអ្នកលក់មែនហើយគឺពួកគេនឹងហើយខ្ញុំចាំមុខពួកគេបាននិយាយផ្ដេសផ្ដាស់ខ្ញុំមិនស្គាល់ទេសម្លាញ់បើហ៊ានលូកដៃជីវិតឯងនឹងត្រូវបាត់បង់ពួកឯងជាជនទៅចរិតលុតជង្គង់ភ្លាមទៅពួកឯងជាជនអាក្រក់លុតជង្គង់ភ្លាមលោកពូកុំជឿអ្នកខាងក្រៅអីគេត្រូវជាងគេសូប៉ាន់ហើយលោកពូមិនហើយលោកពូរឿងលួចស្រីនឹងពួកយើងមិនបានលួចនៅទីនេះទេគឺលួចនៅភូមិផ្សេងលទ្ធផលគឺដើម្បីលោកពូអសាប់គិតទីសភូមិយើងត្រូវបំផ្លាញក៏ដោយសារតែពួកឯងជាងអ៊ីបានសន្យាថានឹងផ្ដល់ស្រូវទោះបីការប្រមូលផលមិនទាន់គ្រប់គ្រាន់ក៏ដោយប៉ុន្តែជាងអ៊ីនៅតែខិតខំរកវិធីដោះស្រាយសំណាងហើយដែលអ្នកនាងចិនមានបណ្ដាញច្រើនគឺនាងជាអ្នករុកអ្នកទិញបើមិនអីចិនទេពួកយើងទាំងអស់គ្នាច្បាស់ជាមិនដឹងអីទេអាសាប់ពីរអ្នកនេះហ៊ានមកទាលុយពីជាងអ៊ីទៀតតាមពិតទៅពួកយើងត្រូវអាសាប់ពីរអ្នកនេះបោកសោះមែនហើយរួមជួបគ្នានៅផ្ទះអ៊ីលើកមុនក៏ជារបស់ពួកគេដែរពួកវាជាសត្វល្អិតចម្រៃរបស់ភូមិទឹកថ្លៃយើងការងាររបស់វាគឺលេងតែល្បែងកាលពីមុនស្ទើរតែបំផ្លាញជាងអ៊ីម្ដងហើយស្នាប់ទៅជាងអ៊ីខំប្រឹងដាំគ្រាប់ពូជនេះណាស់ប្រមូលផលក្នុងរយៈពេលតែមួយខែប៉ុណ្ណោះវាពិតជាអស្ចារ្យណាស់ទៅហើយតាមមានយន្តអ្វីអ្វីដែលគេបានធ្វើគុណបំណាច់របស់គេពិតជាធំធេងណាស់ស្រូវសាលីត្រូវបានលក់អស់ហើយលុយក៏ពួកគេទាំងពីរអ្នកចាយអស់ដែរសំណាងហើយដែលអ្នកនាងជិននៅមានស្វៀងបំរុងទុកខ្លះដូច្នេះហើយពួកយើងនៅអាចធូរទ្រង់បានខ្លះរឿងទាំងអស់នេះជាកំហុសរបស់ពួកគេបណ្ដេញពួកគេចេញពីភូមិទៅចាប់បណ្ដេញទៅបណ្ដេញចេញទៅបណ្ដេញចេញទៅភូមិយើងមិនទៅការមនុស្សអាក្រក់ទេមែនហើយចេញពីភូមិយើងទៅចាប់បណ្ដេញទៅតោះបណ្ដេញចេញទៅនាងបើគេបណ្ដេញពួកយើងចេញពួកយើងច្បាស់ជាត្រូវអត់អាហារស្លាប់មិនខានទេបើបែបនេះមែនពួកយើងច្បាស់ជាត្រូវគេបណ្ដេញចេញហើយពួកអ្នកភូមិអប្រ័យស្លាប់ទៅលោកមេភូមិបន្ទាប់ពីរឿងរ៉ាវទាំងអស់ត្រូវបានលាតត្រដាងខ្ញុំមានរឿងចង់និយាយខ្ញុំនៅមានស្រូវសាលីពូជស្រូវរបស់ខ្ញុំអាចប្រមូលផលបាននៅខែក្រោយជាងអ៊ីតារុនេះពិតមែនទេបើអ៊ីចឹងមែនពួកយើងទាំងអស់គ្នានឹងមិនអត់ឃ្លានទៀតទេឲ្យតែពួកយើងសាមគ្គីគ្នាជីវភាពរបស់ពួកយើងច្បាស់ជានឹងប្រសើរឡើងជាងអ៊ីពិតជាអស្ចារ្យខ្លាំងណាស់ជាមោទនភាពរបស់ភូមិនេះជាវីរបុរសចានយីមនឹងកាន់តែមានអំណាចបើប្អូនថ្លៃរបស់គេត្រូវគេប៉ះពាល់ហើយរឿងស្រីសាលីទៀតពួកយើងចាប់បាត់ហើយធ្វើមិនទៅហេតុនេះហើយចានយីមត្រូវតែស្លាប់អីចឹងហើយបានជាវាត្រូវតែស្លាប់ចាំងអ៊ីប្រយ័ត្នមកនេះមកចូលមកបងប្រុសលេងបងប្រុសខ្ញុំភ្លាមតាមពិតទៅនាងនៅតែគិតដល់វាតើលេងគាត់ទៅបានយើងលេងក៏បានដូចជាមួយនាងវិញកុំអីចាសសូលេងគាត់ទៅដូរយកខ្ញុំវិញទៅនាងមកនេះឥឡូវចង់ធ្វើអីទៀតចង់បណ្ដេញពួកយើងចេញពីភូមិអោគុំសង្ឃឹមឲ្យសោះ Do you and you ពួកអញភ្លេចរសជាតិត្រូវគេវាយហើយមែនទេហ៊ានកុំមានគ្រួសារអញផងហេមកទៅលេងពួកគាត់មកហាអានីវពួកអញនៅតែមិនដឹងខ្លួនទៀតហេឆាប់លេងពួកគាត់ភ្លាមអញលេងឲ្យក៏បានតែត្រូវឲ្យលុយមកអញថាស្អីណាចុះលុយលក់ស្រូវអញទៅណាអស់ហើយហេតុអ្វីបានជាទៀតទៀតលេងល្បែងអស់ហើយចាញ់អស់5000តាអញថាស្អីណាពួកអញទាំងពីរអ្នកឈួតអស់ហើយគុំនិយាយច្រើនពេកប្រយ័ត្នអញកាត់ក្បាលចោលឥឡូវលុយនឹងអញនឹងឲ្យពួកឯងពិតមានហេតែឥឡូវនេះវាមិននៅផ្ទះអញទេមានយើងសិនភ្លុំមួយដើមចាំអញទៅយកឲ្យបើយកទៅលក់នៅឯក្រុងប្រកបជាបានថ្លៃណាស់អញស្មានថាអញល្មងមែនទេអញដឹងរឿងអស់ហើយពួកឯងទាំងពីរអ្នករួមគំនិតគ្នាយកយិនសិនព្រៃទៅលក់នៅក្រុងហើយយកទៅហាងថ្នាំនោះគឺស្មើនឹងយកខ្លួនទៅប្រគល់ឲ្យគេហើយលុយនឹងអញនឹងឲ្យពួកឯងលេងពួកគាត់ទៅតើអ្នកសម្រេចចិត្តច្បាស់ហើយមែនទេខ្ញុំឲ្យវ៉ាវអ្នកនាងនាងម្នាក់នេះជាអ្នកមានពិតមែននេះស្បាជាមួយមើលដំឡើងហើយយកមក នេះលុយដល់លេងពួកគេទៅកាហ្វូពួកយើងមានហើយឆាប់រកទៅកាស៊ីហ៊ានមិនអីទៅខ្ញុំមិនអីទេអរគុណដែលបានជួយខ្ញុំខុយហូដល់លេងបងប្រុសខ្ញុំបានតាបានបានចាប់វាឯងជំនួសវិញហើយកុំម៉ែអញទើបតែដឹងថាស្រីម្នាក់នេះតាមពិតជាសង្សាររបស់អញសោះគុំគុំគុំអីគុំអីចឹងអីឯងជាកូនប្រុសពិតមែនឥឡូវស្បភ្លាមលឿនឡើងថាឲ្យពួកយើងចាក់ចេញពីភូមិនេះដោយសុវត្ថិភាពលឿនឡើងបើមិនអីចឹងទេអញនឹងអារកនាងរបស់វាគុំអីគុំអីអីហងហេតុអីក៏ឯងមិនទាន់ដឹងខ្លួនទៀតទម្លាក់កំបិតឯងចុះហើយឆាប់កាយខ្លួនទៅខ្វល់ស្អីលឿនធ្វើជាអ្នកល្អលឿនឡានយើងសម្លាប់នាងឥឡូវហើយគុំគុំអីបើអ្នកនោះជាខ្ញុំតើបងយូរនឹងស្លន់ស្លោដល់ថ្នាក់នេះដែរអត់បងសន្យាថានឹងឲ្យជួយហ៊ូនឹងឲ្យនីវចាក់ចេញពីភូមិនេះដោយសុវត្ថិភាពហើយបងក៏មិនទាមទារការទទួលខុសត្រូវអ្វីដែរពួកគេធ្វើអាក្រក់ច្រើនណាស់ដោះលែងមិនបានទេចាប់ខ្លួនពួកគេត្រូវតែសងនឹងទោសកំហុសមិនហើយចាំយូរកុំដោះលែងឲ្យសោះគិតទៅច្បាស់ទៅចង់ឲ្យស្រីម្នាក់នេះស្លាប់ឬក៏ឲ្យពួកយើងទៅឆ្លើយមកលឿនឲ្យពួកគេទៅចុះឯងនៅឲ្យស្ងៀមទៅលូមេងអូនមិនអីទេខ្ញុំមិនអីទេចាំយូរសន្យាហើយឆាប់គិតចេញគិតចេញអត់បានការការប្រមូលផលស្រីសាលីបានច្រើនលើសលប់នៅទីបំផុតអ្នកភូមិទាំងអស់បានឆ្អែតហើយចឹងអ៊ីវក្មួយជាអ្នកនាំសំណាងមកពិតមែនក្មួយជាអ្នកសង្គ្រោះរបស់ពួកយើងអឺលោកតាការហៅបែបនេះមិនសមរម្យទេខ្ញុំគ្រាន់តែប្រឹងប្រែងធ្វើការតែប៉ុណ្ណោះតោះលេងហ៊ូដាននិងអឺនីបទៅតាក្មួយមិនខិនសោះឬអត់ទេពូវីនឹងទោះបីជាដល់លេងទៅក៏គុំតែទទួលកម្មពៀដែរលោកម្ចាស់មានរឿងធំហើយនៅប្រឡាយខាងមុខនោះមានសាកសពរបស់ហ៊ូហើយនិងអឺនីបពួកគេត្រូវគេវីដំយ៉ាងដំណំជាងរបស់ពួកគេបាក់ហើយក៏លេងដកដង្ហើមទៀតដែរតែមូលហេតុអត់ពួកគេជំពាក់លុយលបែងសំគេមិនរួចទៅត្រូវគេវីស្លាប់ទៅសមុខហើយពួកវីនឹងពិតជាសមនឹងស្លាប់មែនពួកវីសមនឹងទទួលទោសហើយអ្នកណាដែលអាក្រក់នឹងត្រូវវិនិច្ឆ័យតោះពួកយើងយកពួកគេទៅកប់ទៅបាទត្រឡប់ទៅធ្វើការវិញទៅទៅបងយូពួកយើងទៅញ៉ាំបាយទៅអឹមមួយផ្លែទៀតអរ៉ាមិនក៏ស្នាត់ឈិនអញ្ចឹងពួកគេទៅបាត់ហើយហ៎ចាសោបងយូឆាក់ចូលមកក្នុងមកអរ៉ាអាហ៎ពួកឯងមិនចូលទៅជាមួយទេហីហេតុអីចម្លែកមែនទែនអូយបងយូឆាប់ចូលទៅក្នុងទៅអ្នកទាំងអស់គ្នាកំពុងរងចាំណារងចាំទាំងអស់គ្នាមានទុនអីហ្នឹងកុំសួរច្រើនអីឆាប់ចូលទៅមានហើយឆាប់ចូលទៅអាហាពួកឯងអាហាធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលអស់ហើយមានរឿងអីហ្នឹងអបរឿងអីខ្ញុំមិនដឹងអីផងខួបកំណត់គឺក៏មានដំណឹងល្អចាំងយូថ្ងៃនេះជាថ្ងៃពិសេសរបស់បងណាថ្ងៃពិសេសរបស់ខ្ញុំគឺថ្ងៃអីទៅបងយូថ្ងៃនេះបងត្រូវជ្រើសរើសរវាងពួកខ្ញុំធ្វើជាភរិយារបស់លោកថាម៉េចអីគេហ្នឹងបងយូពួកយើងទាំងអស់គ្នាស្រឡាញ់បងដែលស្មានណាខ្ញុំសង្ឃឹមថាបងអាចរើសយកម្នាក់ក្នុងចំណោមពួកយើងស៊ីរ៉ូជប់ភ្លាមទៅកុំមកចូលរួមជាមួយគេដែរបងយូខ្ញុំធំហើយណាអាយុ18ឆ្នាំហើយអើធំហើយបងនឹងរកគូស្រកែងអត់ទេខ្ញុំចង់រៀបការតែជាមួយបងម្នាក់គោះបងយូខ្ញុំទទួលស្គាល់ថាកាលពីមុនបងពិតជាមនុស្សមិនបានការមែនប៉ុន្តែតាំងពីប៉ាម៉ាក់និងបងប្រុសស្លាប់ទៅបងជាអ្នកមើលថែពួកយើងតែមិនដឹងខ្លួនខ្ញុំក៏ចាប់ផ្ដើមលំស្រឡាញ់បងបន្តិចម្ដងមិនមែនដូចបងប្អូនទេតែជាស្នេហាវាមនុស្សពីរនាក់ជីវ៉ាន់ឯងនិយាយអីហ្នឹងជាងយូបងប្រុសបើពួកយើងរៀបការប្អូននឹងមានអ្នកមើលថែ បងស្រីទោះមានរឿងអ្វីកើតឡើងក៏ដោយក៏ជីវិតរបស់ពួកប្អូនមានសុវត្ថិភាពដែរបងយូរៀបការជាមួយខ្ញុំទៅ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 គឺយកអ្នកណាហេឈប់សិនកុំជួគ្នាបងជេងគឺមិនអូនមកខៃហេពួកបងកំពុងតែនិយាយរឿងសំខាន់អីមែនទេបើខ្ញុំរំខានអីចឹងខ្ញុំសុំទៅវិញហើយអាវ៉ាទេពួកបងកំពុងធ្វើអីហ្នឹងបងយាបងយកពួកខ្ញុំទាំងអស់គ្នាទៅអ่ะហេបងជេងយកបងជេងយកហើយកុំចូលមកជាតិ